តំតិចតំស្រាកុំឲ្យញ៉ាំច្រើនពេកមួយថ្ងៃនេះថានៅស្រុកនេះវាឲ្យញ៉ាំយ៉ាងច្រើនណាព្រោះនិយមគេញ៉ាំស្រែនិយមមកគេយើងឲ្យញ៉ាំយ៉ាងច្រើនមកកែពីកែមួយថ្ងៃបានបៀអីណាចាក់ two standard drink ពួកញ៉ាំឲ្យញ៉ាំស្រាច្រើនជួយឲ្យយើងបាត់វីតាមីននៅក្នុងខ្លួនយើងដែរណាជាពិសេសវីតាមីន B អងណាបងនឹងអានឹងបញ្ហាដែរ complete បន្លែនិងផ្លែឈើសំខាន់បំផុតបន្លែគឺញ៉ាំឲ្យច្រើនតែម្ដងបាទបន្លែនេះគឺថាបន្លែគ្រប់មុខយើងញ៉ាំមួយថ្ងៃបន្លែនេះមួយថ្ងៃកន្លែងនោះដូចគាត់ថាអាសាទេលៀងលេងសឡកកោទៅបន្លែគ្រប់មុខហ្មងតាំងពីស្លឹកម្ទេសតាំងពីស្លឹកងប់តាំងពីផ្លែត្រប់តាំងពីសៃសៃចូលគ្នាហ្មងហើយនឹងផ្លែឈើយើងញ៉ាំមួយថ្ងៃនេះផ្លែ raspberry blueberry strawberry pineapple ប្រធានបទថ្ងៃនេះយើងនិយាយអំពីបញ្ហាវីតាមីនបាទវីតាមីននឹងតើមានអត្ថន័យយ៉ាងណាខ្លះហើយវីតាមីននឹងអ្វីទៅថាហៅថាវីតាមីនដូច្នេះសូមបងជួយបកស្រាយអំពីបញ្ហាវីតាមីនបន្តិចដើម្បីឲ្យបងប្អូនយល់ដឹងអំពីថ្នាំឬក៏មហូបអាហារហើយញ៉ាំទៅវាមានផលប៉ះពាល់ឬក៏វីតាមីនដោយធ្វើដោយពីជាតិគីមីឬក៏ធ្វើពីសត្វបរានបាទសូមអញ្ជើញបាទបាទអរគុណបងវីតាមីននឹងគឺថាយើងអ្នកគ្រប់គ្រប់គ្នាគឺថាចង់តែតែទិញវីតាមីនហូបណាចំពោះវីតាមីនគឺតែវាប្រកបជាផ្ដល់សុខភាពដល់យើងវីតាមីនប៉ុន្តែវីតាមីនវាចែកជា2ចំពោះយើងចង់និយាយកាលនេះណាវីតាមីន1ដែលយើងញ៉ាំពីបន្លែផ្លែឈើណាបន្លែផ្លែឈើនឹងហូបហាយើងវីតាមីន1ទៀតយើងទៅទិញនៅ Pharmacy ឬក៏ Health Food Shop ទៅញ៉ាំវីតាមីនហ្នឹងបងវីតាមីនតាមពិតវីតាមីននឹងបញ្ជាក់តែអត្ថន័យវីតាមីនមួយមុខនេះវីតាមីនគឺជីវជាតិមួយដែលជួយផ្ដល់ហ្មងផ្ដល់សុខភាពយើងឲ្យបានល្អហ្មងបាទវីតាមីនគឺអត់មានសុខភាពល្អទេហើយទីទីទៀតវាគឺថាវាការពារកុំឲ្យមានរោគផ្សេងផ្សេងទៀតខ្វះវីតាមីនហើយតែកាលណាយើងខ្វះវីតាមីនជួនឯងយើងមានរោគផ្សេងផ្សេងបាត់កើតឡើងហើយមួយទៀតវាការវាព្យាបាលរោគខ្លះដោយសារតែខ្វះវីតាមីននឹងយើងត្រូវការវីតាមីនព្យាបាលរោគមួយចំនួនតិចទៀតយើងនឹងពិគ្រោះគ្នារឿងវីតាមីនជួយការពារនិងជួយព្យាបាលយើងយ៉ាងមិនខ្លះបាទអាចំពោះវីតាមីននេះគឺថាសំខាន់ណាក្នុងម្ហូបអាហារយើងសំខាន់បំផុតហើយចំពោះខ្ញុំជម្រាបឲ្យបងប្អូនយល់ថ្ងៃនេះកុំឲ្យនឹកឃើញថាវីតាមីនត្រូវតែទិញ Pharmacy ត្រូវតែទិញនៅតាម Health Food Shop ឬ Supermarket លេងមិនមែនមានលេងអញ្ចឹងគឺថាវីតាមីនគឺសំខាន់គឺថាស៊ីសងនឹងយើងណាប្រើប្រាស់ឬក៏យើងញ៉ាំម្ហូបអាហារគ្រប់គ្រាន់ឬមិនគ្រប់គ្រាន់តែបើប្រសិនយើងចេះតែទិញញ៉ាំជាពិសេសផ្នែកយើងភាគច្រើនឬក៏ជំនឿចិត្តសាស្ត្រគេក៏ដោយក៏អាសាទៅទិញទៅទិញតាម Online ជាពិសេសពួកដូចអូសយូសានាឬក៏វីតាមីនផ្សេងៗមកពីអាមេរិកមកអីពួកហ្នឹងដាក់ផ្សាយឃោសនាថាឃោសនាដើម្បីឲ្យយើងទិញតម្រង់ឃោសនាអកុសលថាអញ្ចឹងគេថាបានបងពួកយើងមិនចាំបាច់ញ៉ាំវីតាមីនដល់កម្លាំងច្រើនច្រើនមែនទេគឺសិតតែដាក់អានេះច្រើនច្រើនច្រើនថាច្រើនពេកអាការច្រើនពេកក្នុងវីតាមីននឹងច្រើនពេកវីតាមីនខ្លះធ្វើឲ្យមិនល្អដល់សុខភាពយើងវិញគឺកាលណាយើងញ៉ាំច្រើនពេកណាវាច្រើនហួសហេតុពេកមានផលសុខភាពយើងហ៎ម្ល៉េះបើមានបងប្អូនចង់ទិញរបស់របរអនឡាញក្តីឬក៏ទិញ Pharmacy ក្តីពីគ្រូពីគ្រូមួយអសតការីប្រគល់អ្នកធ្វើការនៅ Pharmacy គេនឹងឲ្យយោបល់ច្បាស់លាស់គួរយើងលេខបណ្ណាយើងមិនគួរលេខបណ្ណាហើយគេនឹងសួរយោបល់ដូចខ្ញុំតែងតែសួរលំបើប្រសិនជាយើងហូបអាហារមកហូបអាហារគ្រប់គ្រាន់ហើយយើងមិនបាច់ទេបាទអង់គ្លេសខ្ញុំនិយាយអង់គ្លេសទីពុកយុគនេះមានគេសម្លាល់ខ្ញុំបន្តិចប្រហែលសមហ្នឹងណាថាគួរនិយាយអង់គ្លេសខ្លះគ្មានខ្លះមិនយល់ថាVitamin is that we need vitamin to stay healthy. They protect against some medical condition and can help treat some condition. The most important source of vitamin is healthy diet. But some people need vitamin supplement if they really need it. If they
not eat enough white fruit and vegetable on certain food. Some vitamin supplement in large doses can be harmful. And make sure ask the pharmacist or the doctor for advice. មកអានេះសំខាន់ណាស់មកបាទអូខេអរគុណណាតើវីតាមីនមានប្រមាណចំពុះបាទដើម្បីឲ្យបងប្អូនមកដល់យល់ថាពីវីតាមីនវាច្រើនណាស់ខ្លះថាវីតាមីន C ក៏វីតាមីន E ក៏វីតាមីន D ក៏វីតាមីន B ក៏អូច្រើនណាស់ដូច្នេះសូមបងបញ្ជាក់បង្ហាញអំពីផលហេតុផលដែលនឹងគុណភាពរបស់វីតាមីនទាំងអស់ហ្នឹងចែកជូនបងប្អូនខ្ញុំសូមឲ្យបងប្អូនយល់បន្តិចទៅចាស់ព្រោះថាវីតាមីនវាចែកជាពីរចំពោះខ្ញុំចង់បង្រៀនពីរចំពោះឲ្យបងប្អូនដឹងអមវីតាមីន1វាអាចជ្រាបជាមួយទឹកណាវាលាយជាមួយទឹកជ្រាបចូលទឹកហៅវីតាមីនប្រភេទ1ដែលវាជ្រាបចូលទឹកបានណាជ្រាបចូលជាមួយទឹកបានហ្នឹងគឺថាហើយវីតាមីន1ទៀតវាត្រូវការជ្រាបជាមួយនឹងប្រេងណាវីតាមីនហ្នឹងគឺជាវីតាមីនជាតិប្រេងទៅចោះនិយាយស្រួលប្រេងវាចូលជាមួយប្រេងវាចូលគ្នាបានតែវីតាមីនទឹកលាយជាមួយទឹកចូលគ្នាបានអញ្ចឹងខ្ញុំចែកជា2ចែកជា2ឲ្យបងដឹងរឿងអីមិនចង់ឲ្យបងប្អូនដឹងអញ្ចឹងព្រោះវីតាមីនទឹកវាមិនជាបញ្ហាប្រមាណដល់គ្រោះថ្នាក់ដល់យើងប្រមាណទេប៉ុន្តែដល់វីតាមីនខ្លះដែរដែលហៅពីអង់គ្លេសថា fat soluble vitamin អាហ្នឹងគឺថាវីតាមីននេះគឺជាជាតិជាមួយនឹងប្រេងអាហ្នឹងគេហៅជាមួយជាតិប្រេងបាទអាហ្នឹងគឺខំពពួកវីតាមីនប្រេងវីតាមីនមួយទៀតថា water soluble vitamin អាហ្នឹងគឺថាជាតិជាមួយជាតិទឹកដាក់ទៅលាយជាមួយទឹកលាយចូលគ្នាមួយទៀតទៅប្រេងបានវាចូលគ្នាបាញ់ចែកជាពីរវិញខ្ញុំចង់ជម្រាបបងប្អូនអំពីវីតាមីនដែលជ្រាបជាមួយប្រេងគឺវីតាមីននេះគឺជាជាតិប្រេងតែម្ដងហើយបើយើងដាក់ជាមួយវីតាមីនមួយប្រេងវាចូលមួយប្រេងល្អចូលមួយគ្នាណាឬអីបាទខ្ញុំចង់ឲ្យដឹងអញ្ចឹងព្រោះអាវីតាមីនប្រេងនេះក៏មួយចំនួនកណ្ដាលតែយើងញ៉ាំច្រើនពេកហូបច្រើនពេកវាគ្រោះថ្នាក់តែអាវីតាមីនជាតិទឹកវាចេញតាមតម្រងនោមអស់តែវាមិនសូវជាគ្រោះមិនគ្រោះថ្នាក់តែយើងញ៉ាំច្រើនពេកវាគ្រាន់តែថាបាត់ជើងទូចច្អស់ទៅខ្ញុំចេះនិយាយលេងពីដើមចេះអសារនិយាយលេងនៅទីពេទ្យហើយចេះនិយាយថាអ្នកឯងតែញ៉ាំវីតាមីនអា water soluble នេះអាចតែនិយាយទឹកដែលលាយងាយហ្នឹងគឺបន្តិចខ្ញុំប្រាប់ថាអីណាអាហ្នឹងដូចធ្វើឲ្យទឹកនោមរបស់យើងថ្លៃឯងវាចេញចោលអស់ទៅអត់បានការណាឡាវីតាមីនដែលវីតាមីនដែលជ្រាបចូលជាមួយនឹងប្រេងបានហ្នឹងគឺថាចែកជាចំណែកទី1គឺដូចអង់គ្លេសវាហៅថាវីតាមីន A ខ្មែរយើងហៅវីតាមីន A ណាវាយទៅវីតាមីន A បើអង់គ្លេសថាវីតាមីន A អាហ្នឹងគឺថាជាវីតាមីនដែលក្នុងពពួកទឹកអត់ខំប្រេងខំប្រេងហើយខ្ញុំចែកមកមួយទៀតវីតាមីន D D វាមាន2វីតាមីន D ហ្នឹងគឺបើខ្មែរយើងហៅវីតាមីន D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 3 បាទហ្នឹងមាន D D D3 អង់គ្លេសវាហៅវីតាមីន D2 និង D3 តែយើងទៅទិញ pharmacy ដូចប្រេងចែកថាដូចភ្នែកត្រីណាបាទមួយទៀតវីតាមីន E ក៏ដូចភ្នែកត្រីដែរអាហ្នឹងគេហៅវីតាមីន E អង់ខ្មែរគេហៅវីតាមីន E អាហ្នឹងបាទខ្មែរគេហៅវីតាមីន E តាមបារាំងណាបាទវីតាមីនមួយទៀតថាវីតាមីន K បានខ្មែរយើងហៅវីតាមីន K អាហ្នឹងមួយអាហ្នឹងពពួកហ្នឹងគឺក្នុងពពួកប្រេងអាពពួកវីតាមីនប្រេងដែលជាក្នុងប្រេងខ្ញុំឲ្យយល់អញ្ចឹងដើម្បីស្រួលបន្តិចទៀតខ្ញុំជួយពន្យល់ណាពពួកវីតាមីនប្រេងអពុយវីតាមីនដែលជាចូលទឹកណានិយាយនៅលាយក្នុងទឹកណាមួយលាយនៅប្រេងអាវីតាមីនដែលរលាយក្នុងទឹកគឺថាដូចជាវីតាមីន B on ណាអង់គ្លេសហៅវីតាមីន B on B1 ខ្មែរយើងហៅវីតាមីន B1 B onបាទអង់គ្លេសហៅវីតាមីន B1 បាទ and have water soluble vitamin ទី2ហៅវីតាមីន B2 អង់ខ្មែរយើងហៅវីតាមីន B3 ហើយមានអាវីតាមីនមួយទៀតវីតាមីន B3 ខ្មែរយើងហៅវីតាមីន B3
ហើយអង់គ្លេសមួយជាវីតាមីន B5 អាខ្មែរយើងហៅវីតាមីនអវ័យទៅវីតាមីន B4 បាទហើយបានមួយទៀតវីតាមីន B6 ខ្មែរយើងហៅវីតាមីន B6 ដែរ B6ពេលមានពាកវាណាបាទវីតាមីន B5 ខ្មែរយើងជួយចិត្តប្រើនៅស្រុកខ្មែរហៅវាវីតាមីន B5 ហ្នឹងជួយសក់ជួយហ្នឹងជួយចិត្តហ្នឹងឲ្យស្គាល់វីតាមីន B5 ឈ្មោះអីវិញណាឈ្មោះវីតាមីន B5 ហ្នឹង B5 ហ្នឹងហើយបានវីតាមីន B6 ហ្នឹងគឺថាខ្មែរហៅ B6 ហ្នឹងបាទហើយបានមានវីតាមីនមួយទៀត B12 អង់គ្លេសហៅ B12 ដែរប៉ុន្តែអត់ខ្មែរយើងហៅវីតាមីន B2 បាទ B2 នៅចិញ្ចាក់ B2 ហ្នឹងបាទអត់មានកម្លាំងជួយសរសៃហ្នឹងហើយបានវីតាមីនមួយទៀតគេហៅ folic acid ហ្នឹងគេឲ្យឈ្មោះវាវីតាមីន B9 B9 គឺ B9 ណាបាទហ្នឹងក៏មានមួយទៀតហើយបានវីតាមីនមួយទៀតគេហៅ biotin បាទទីហ្នឹងមើលខ្មែរយើងហៅវីតាមីន H អង់គ្លេសហៅវីតាមីន H ហ្នឹងបាទហ្នឹងក៏វីតាមីនដែលជួយជំនួយទឹកដែរហើយបានចង់បញ្ចប់អាវីតាមីនសំខាន់ជាងគេហ្នឹងមួយទៀតហ្នឹងគឺវីតាមីន C ខ្មែរយើងហៅវីតាមីន C ណាអើខ្មែរអង់គ្លេសហៅវីតាមីន C បាទអាហ្នឹងមកពពួកនឹងមួយទៀតបាទហើយខ្ញុំជម្រាបចឹងបាទវីតាមីន2មុខហ្នឹងអាទី2វាមិនសូវជាប្រយោជន៍បារម្ភហ្មងយើងញ៉ាំច្រើនតែអាវីតាមីនទី1ដែលយើងនិយាយតែថាអាដែលលាយនឹងជាមួយប្រេងងាយណាតែគណៈយើងញ៉ាំច្រើនពេកវាអាចនឹងសក់ក្នុងខ្លួនយើងយូរឯងវាក្រលចេញទៅតាមខ្លួនណាព្រោះក្នុងកោសិកានិងជាលិកាខ្លួនយើងគឺជាជាតិប្រេងអារៀងរៅរបស់កោសិកាមួយនេះប្រេងនៅកាលយើងញ៉ាំអាវីតាមីនដែលមានជាតិប្រេងច្រើននេះវាភាគច្រើនវាកុំខ្លួននៅខ្លួនយើងបានយូរបាទហើយវីតាមីនខ្លះនេះមិនមែនថាទាំងអស់ហ្នឹងអាវីតាមីនដែលលាយក្នុងប្រេងហ្នឹងនេះតែកាលច្រើនពេកជលីវានៅក្នុងខ្លួនយូរច្រើនពេកលើដូរវាឲ្យយើងអាចមានគ្រោះថ្នាក់អាហ្នឹងឡើងឡើងមុននឹងទិញវីតាមីនហូបអ្វីមួយកុំចេះថាហូបលីតែគេថាល្អអូទៅវីតាមីន A វីតាមីន A ហ្នឹងវីតាមីន A មកល្អណាស់ជួយផ្នែកជួយអីជួយអីគឺតែទៅទិញញ៉ាំមកច្រើនហើយយើងមានផ្ទៃពោះមានអីទៀតអាហ្នឹងគឺថាមានបញ្ហាតែម្ដងអាហ្នឹងដែលខ្ញុំព្រោះហើយវីតាមីន K ដូចគ្នាវីតាមីន K ហ្នឹងក៏យើងក៏ល្អណាស់ខ្លាំង100អញ្ចឹងហើយអូគឺមិត្តភក្តិថាហ្នឹងញ៉ាំល្អចេះអាហ្នឹងតែចាំពេកគ្រោះថាទៅវិញដល់ទៅគ្រោះវិជ្ជាបណ្ឌិតឬក៏សតវការីជំនាញអានេះចំពោះខ្ញុំផ្ទាល់យើងមិនចេះតែទិញតែតាមអនឡាញអាយូយូសាណាហ្នឹងអូតាមអនឡាញមួយទិញតាមអាមេរិកល្អណាស់ជួយចេះជួយចោះហើយចំពោះខ្ញុំมันចាំបាច់ទេញ៉ាំច្រើនពីគ្រោះថ្នាក់ទៅវិញវីតាមីនអស់ហ្នឹងតែវីតាមីនដាក់ជាតិចូលទឹកហ្នឹងมันជាបញ្ហាហ្មងនេះបាទអរគុណអាចោ B ប៉ុងតែនស្អីគេហ្នឹង B ប៉ុងតែនេះជាវីតាមីន B5 ហ្នឹងណាអា B5 ខ្មែរ B5 អង់គ្លេសហៅវីតាមីន B5 វីតាមីន B5 water ហ្នឹងអានេះជួយភាគច្រើនខ្មែរយើងជួយចិត្តប្រានេះអូ Cambodian people love to take that one ដែលជួយសក់មកកុំឲ្យរស់សក់ជួយដោះសក់មកវិញណាជួយស្បែកជួយអីចូលចិត្តណាយើងសម្រាប់កូនហើយយើងចាបេប៉ងតែននិងបេកូស៊ីមបេកូស៊ីមនៅតាមពិតបេកូស៊ីមតែខ្មែរយើងចូលចិត្តចាក់នៅស្រុកខ្មែរយើងណាឲ្យតែសម្រាប់កូនចាក់ឬក៏ចាក់មានកម្លាំងណាវាមានតែបេអងបេស៊ីសបេ12ក្នុងហ្នឹងណាហើយបេ5ក្នុងហ្នឹងខ្លះណាតែស្រុកនេះវាអត់ចាក់ទេវាឲ្យយើងលេខមកលេខវាមាន B complex នៅខ្មែរថាបេ complex B complex គឺថា B complex នឹងវាគ្រប់គ្រងវាវីតាមីនគ្រប់អា B ប្រមាណមានទាំងអស់ហ្មងហើយវាដាក់ C ទៅទៀតហ្នឹងល្អទាំង B5 B6 B H ហ្នឹងទាំងអស់មានទាំងអស់អាហ្នឹងបើថាបាទ B ផងតៃហ្នឹងហើយ B coenzyme ហ្នឹងក៏ B វារូប9 B coenzyme មានតែ B O
B6 និង D12 ភាគច្រើនបងហើយនឹងខែ B5 មួយទៀតបាទដូច្នេះការប្រើ B5 ហ្នឹង B5 ហ្នឹងណែល្អល្អជួយជួយសក់បាទជួយស្បែកណាបាទជួយខ្លះនឹងឃើញថាជួយផ្នែកសួតជាអីជាផ្សេងនារីជួយផ្នែកនារីបាទអើជួយផ្នែកនារីបរោះអត់ជួយទេក៏ជួយដែរបងជួយផ្នែកសួតផ្នែកអីណាណាបាទបាទបាទអរគុណច្រើនបងដែលបានពន្យល់អឺសំណួរទី3របស់ខ្ញុំតើយើងគួរញ៉ាំអ្វីដើម្បីផ្ដល់វីតាមីនអឺវីតាមីនដល់ដល់យើងឲ្យមានរឹបរួរកម្លាំងរាងកាយឲ្យបានរឹងមាំបាទបាទចំពោះការហូបអាហារសំខាន់ជាងគេបំផុតអីវីតាមីនចំពោះខ្ញុំគឺថាទី1ខ្ញុំត្រូវគិតថាតើយើងហូបអាហាររាល់ថ្ងៃគ្រប់គ្រាន់អត់ប៉ុន្តែខ្លះដោយសារទៅធ្វើការប្រញាប់ប្រញាប់ប្រលឹមឡើងភ្ញាក់ឡើងទៅបាត់ហើយអត់មានពេលញ៉ាំអីស្រួលក៏ដាក់ទៅជួននេះកាន់តែ sandwich មួយទៅអាចតែភ្លើងដាក់ទៅខូចមកដបឬដូច Coca-Cola អីទៅគឺតែអត់មានពេលញ៉ាំត្រឹមត្រូវអានេះអត់ល្អវិញទេដូចយើងនិយាយលេងជាមួយបងឯងញឹកញាប់ថាបើយើងញ៉ាំហូបអាហារថ្ងៃនេះជាឆ្នាំរបស់យើងថ្ងៃក្រោយយើងអត់ញ៉ាំឆ្នាំជាហូបអាហារទេប៉ុន្តែយើងសម្ងៃយើងឥឡូវនេះអត់ទេក្មេងៗឥឡូវអត់ទេបន្លែអត់ចូលចិត្តផ្លែឈើអត់ចូលចិត្តអីគឺញ៉ាំទៅតែឈីបណាទៅ McDonald's ទៅមួយទៅញ៉ាំទៅអាម៉ាក់ដូណាល់សម្បូរជាតិខ្លាញ់ជាតិប្រៃជាតិស្ករទៅញ៉ាំហាច់ហ្នឹងហើយទៅអត់មានញ៉ាំបន្លែញ៉ាំអីជួននេះមានបន្លែបន្តិចតូចហ្នឹងដកបោះចោលទៀតម្ល៉េះហើយដើម្បីឲ្យសម្រួលឲ្យថាចង់ធ្វើម៉េចញ៉ាំឲ្យបានសុខភាពដល់គឺថាសំខាន់ទី1គឺត្រូវញ៉ាំបន្លែនិងផ្លែឈើឲ្យបានច្រើនតែម្ដងអាហ្នឹងគឺថាហើយយើងញ៉ាំអីក៏ដូចឲ្យស្មើភាពគ្នាណាពីអង់គ្លេសវាថា healthy eating ហ្នឹងគឺថាឲ្យ be balance ណាមក be balance ណាដើម្បីឲ្យសុខភាពល្អគឺញ៉ាំ be balance គឺថាដូចយើងជម្រាបឲ្យរូបថតនេះដដែលណាបាទដដែលខ្ញុំតែបង្ហាញគឺញ៉ាំរបៀបមិនអានឹងគឺជានីតិសុខភាពរបស់យើងគឺក៏ចង់ចាំអានឹងមួយគឺថាញ៉ាំតែបែបសុខភាពល្អត្រូវធ្វើម៉េចបងគឺថាយើងសំខាន់គឺថាញ៉ាំគេហៅថាខ្ញុំនិយាយពីខាងគ្រឿងពីម្ហូបអាហារដែលមកអំពីធម្មជាតិទៅវិញពីធញ្ញជាតិដូចអំពីខាងផ្នែកធញ្ញជាតិរបស់យើងដូចឧទាហរណ៍ថាយើងញ៉ាំនំប៉័ងក៏ជារបស់ធម្មជាតិមកដែរគឺជាគ្រឿងស្រូវសាលីឬក៏យើងញ៉ាំបាយនេះក៏ជាអង្ករមួយដែរអាហ្នឹងក៏មកពីធម្មជាតិដែរបាទញ៉ាំអស់ហ្នឹងវាល្អហើយយើងញ៉ាំទីមួយទៀតគេមានអាគេហៅនៅស្រុកនេះវាមានអាខោស៊ីរៀលបងស៊ីរៀលវាដាក់អាក្របក្របលាយចូលគ្នាណាបាទឲ្យយើងញ៉ាំណាស៊ីរៀលហ្នឹងគឺថាតែក្របធម្មជាតិជាម្ដងលាយគ្នាមួយគ្នាហ្នឹងឬក៏មួយយើងញ៉ាំក្របផ្សេងទៀតដូចក្របក្របស្វាយចន្ទីក្របអលមិនក្របស្័យច្រើនអាហ្នឹងល្អហើយមួយក៏យើងញ៉ាំមួយអ៊ីតាលីវាញ៉ាំអាផាស្តាណាអាផាស្តាឬយើងចិនញ៉ាំនូដូលណាអាហ្នឹងក៏ជារបស់ធម្មជាតិល្អដែរហើយអាហ្នឹងក៏ក្នុងប្រភេទគេហៅធម្មពលរបស់យើងហ្នឹងញ៉ាំអាហ្នឹងជាផ្ដល់ធម្មពលតែមួយទៀតយើងញ៉ាំដើម្បីសុខភាពរបស់យើងមិនញ៉ាំតែមួយមុខហ្នឹងទេកុំញ៉ាំច្រើនពេកដែរទាំងខ្លាចលើកាឡូដែរយើងត្រូវ complete បន្លែនិងផ្លែឈើសំខាន់បំផុតបន្លែគឺញ៉ាំឲ្យច្រើនតែម្ដងបាទបន្លែនេះគឺថាបន្លែគ្រប់មុខយើងញ៉ាំមួយថ្ងៃបន្លែនេះមួយថ្ងៃកន្លែងនោះដូចគេថាអាសាទេលៀងលេងសឡកកោទៅបន្លែគ្រប់មុខហ្មងតាំងពីស្លឹកម្ទេសតាំងពីស្លឹកងប់តាំងពីផ្លែត្រប់តាំងពីស្័យចូលគ្នាហ្មងហើយនឹងផ្លែឈើយើងញ៉ាំមួយថ្ងៃនេះផ្លែ raspberry blueberry strawberry pineapple ហើយម្នាស់ឬក៏ផ្លែស្វាយផ្លែអីទៅអានឹងល្អគ្រប់គ្រាន់ណាស់បងញ៉ាំអស់នឹងអញគឺថាយើងធ្វើម៉េចឲ្យបានទាំងពីរមុខនោះឲ្យបានច្រើនបាទអានឹងល្អប៉ុន្តែយើងកុំសឹងញ៉ាំសាច់និងអីច្រើនពេកហើយ
យសំខាន់បំផុតទៀតគឺគេត្រូវតមដូចយើងនិយាយដែរដែរគេត្រមរបស់ណាដែលមានខ្លាំងច្រើនណាបងកំសើប្រៃរបស់ខ្លាំងច្រើនខ្លាំងសັດណាពិសារថាជៀមខ្លាំងគូខ្លាំងជ្រូកអីគឺកំសើមានពេកសាច់ជ្រូក3ជាន់នេះតមទៅជៀមមិនថាយើងអាចផលិតភាពបានយើងជាខ្លាំងចោលខ្លះណាបងជាខ្លាំងចោលអានឹងល្អជាងហើយរបស់ដែលមានជាតិទឹកដោះគោមកពីធ្វើមកទឹកដោះគោក៏ញ៉ាំតិចដែរក៏ញ៉ាំច្រើនតិចដើម្បីសុខភាពផងព្រោះអានឹងសេតាមីនវីតាមីនដែរខ្ញុំមិនតន់បញ្ជាក់តិចតិចខ្ញុំបញ្ជាក់យ៉ាងហោចមិនក៏យើងញ៉ាំអានោះឲ្យច្រើនញ៉ាំមកពួកនេះឲ្យតិចដូចទឹកដោះគោដូចយ៉ាអួរហ្នឹងយូហ្គឺតយ៉ាអួរហ្នឹងក៏ញ៉ាំឈីដែរឲ្យតិចញ៉ាំសាច់ឲ្យតិចញ៉ាំត្រីគួរច្រើនតិចទៅក៏ញ៉ាំច្រើនហួសហេតុដែរហើយក៏ញ៉ាំសាច់មាន់តិចនិងពងមាន់អីក៏តិចដែរមួយថ្ងៃមួយទឹក4 3 4 5អីទៅបានអានឹងសំខាន់ណាហើយតមដូចខ្ញុំនិយាយដែរគឺតមខ្លាញ់តមស្គរនិងអំបិលឲ្យតិចបាទតែអញ្ចឹងយើងបញ្ហាហើយស្ដៅប្រទេសនេះខ្ញុំជម្រាបបាយបន្តិចទៅប្រទេសនេះយើងចូលចិត្តញ៉ាំយើងគេហៅថាតែទិញនៅស៊ុបម៉ាឃីតណាបងដាក់ប៊ីស្គីតមកស្រាច់អាបង្អែមធ្វើស្រាច់អាផេស្ទ្រីនិងអាដូចខ្រសង់ដូចអាសូស៊ីចរ៉ូលដូចអាផាយស្អីស្អីហ្នឹងហើយដាក់ក្រែមច្រើនដាក់ក្រែមក្រែមច្រើនមែនទែនអាខ្លះដូចញ៉ាំឈីតញ៉ាំផាយញ៉ាំផេស្ទ្រីញ៉ាំសូស៊ីចរ៉ូលភីហ្សាអីអីអានោះញ៉ាំច្រើនអត់ល្អទេបងឆូកូឡាតអីអត់ល្អវិញទេមិនលឹកលែងតែដាក់ឆូកូឡាតអាចូកូឡាតល្វីងល្វីងណាអានឹង97% 95%អាចូកូឡាតហ្នឹងអានឹងអត់អីទៅវិញទេបាទហ្នឹងសិតតែរបស់ដែលសុខភាពល្អក្នុងហ្នឹងវាមានវីតាមីនដូចយើងជម្រាបបន្លែផ្លែឈើមិញណាខ្ញុំមិនតន់និយាយពីក្នុងហ្នឹងមានស្អីឡើយគាត់ថាម្ហូបអាហ្នឹងគឺល្អបើយើងញ៉ាំអាណាគួយច្រើនញ៉ាំគួយតិចដូចរូបនេះបែបបាត់បាទឃើញតែយើងកំនោះយកខាងក្រោមគេសិតតែបន្លែផ្លែឈើអាទី2សិតតែកអូសអត់ដូចបាយគឺថាឬក៏នំប៉័ងនំស្អីស្អីហ្នឹងណាឬក៏ក្របសណ្ដែកបាយសណ្ដែកអីហ្នឹងអាហ្នឹងបាទហើយបើយើងសំខាន់មួយទៀតគឺយើងត្រូវប្រយ័ត្នតមបន្តិចតមស្រាកុំឲ្យញ៉ាំច្រើនតិចមួយថ្ងៃនេះថានៅសុកនេះវាឲ្យញ៉ាំយ៉ាងច្រើនណាព្រោះនិយមគេញ៉ាំស្រែនិយមមកគេយើងឲ្យញ៉ាំយ៉ាងច្រើនមកកែពីកែមួយថ្ងៃបានដូចបៀអីណាចាក់ two standard drink ពួកញ៉ាំឲ្យញ៉ាំស្រាច្រើនគឺឲ្យយើងបាត់វីតាមីននៅក្នុងខ្លួនយើងដែរណាជាពិសេសវីតាមីន B B អងណាបងហ្នឹងអាហ្នឹងបញ្ហាដែរហើយបញ្ហាមួយទៀតគឺថាយើងកាយដែលយើងញ៉ាំរបស់ហ្នឹងទៀតខ្ញុំជម្រាបបន្តិចចាស់ក្នុងការដាំស្លោដាំស្លោដើម្បីឲ្យម្ហូបអាហារយើងនៅសល់វីតាមីនបានច្រើនកុំឲ្យខូចខាតពេកណាយើងញ៉ាំបន្លែច្រើនផ្លែឈើច្រើនប៉ុន្តែញ៉ាំរបៀបម៉េចដែរអានេះខ្ញុំចាំរបៀបដើម្បីចង់ឲ្យម្ហូបអាហារយើងនៅជាតិជីវជាតិហ្នឹងគឺវីតាមីនហ្នឹងបាននៅក្នុងម្ហូបអាហារយើងបានច្រើនណាគឺថាយើងកុំដាក់ខុកដូចថាបន្លែអីឲ្យឆ្អិនហួសហេតុពេកឡើងលួយអានេះវាអស់ជីវជាតិច្រើនណាបាទជាពិសេសបន្លែនិងផ្លែឈើយើងញ៉ាំអញ្ចឹងណាគឺថាញ៉ាំគេថាបន្លែស្រស់ស្រស់បើអាចញ៉ាំបន្លែស្រស់បានឬក៏ញ៉ាំលក់ទឹកគ្រឿងស្រុកយើងលក់ទឹកគ្រឿងបាទនេះសិបបន្លែស្រស់មកកកោដាក់បន្លែច្រើនពេញកុំឲ្យលលួយកុំធ្វើតាមបុរាណទេអានេះខ្ញុំឲ្យយោបល់ថាបើថាយើងសល់កូនគេដាក់មកព្រុកឆ្អិនល្មមតែមកឆ្អិនយើងញ៉ាំមកបាទមិនក៏ខ្ញុំថាអញ្ចឹងព្រោះកាលណាតែយើងដាំស្លោវាឆ្អិនពេកហ្នឹងមកអាវីតាមីន C យើងគឺថាត្រូវខូចខាត 50% វាត្រូវងាប់ណាវាត្រូវខាត 50% វីតាមីន C វីតាមីន B វាខាតដែរប្រហែលជាពីវាថាវាហាក់ខាតប្រហែលជា 60% អីដែរណាបាទប៉ុន្តែអាវីតាមីន B វាខុសគ្នាអា B មិនដូចយើង B អង B C B 12 B 9អីហ្នឹងវាខុសត្រង់អាវីតាមីន C អាវីតាមីន C ដូចថាវាខូចខាតមកវានៅសល់ពាក់កណ្ដាលតែវីតាមីន B ក៏ដូចយើងដាំ cooking ច្រើនអញ្ចឹងទៅតិចតិចខ្ញុំប្រាប់តែក្នុងម្ហូបអាណាខ្លះដែលមានវីតាមីន B វាអាវីតាមីន B ហ្នឹងគឺថាវាខាត
អស់ 60% មែនអត់នៅសោះ 60% តែ 40% នៅក្នុងអាទឹកសុបយើងហ្មងនេះសឡកកោតែវាអត់ទៅណានេះមិនដល់វាអត់បាត់ទេនិយាយទៅណាវា 60 70 90% នៅក្នុងអាសុបបាត់ហើយម្ល៉េះវាមិនបាត់ប្រមាណទេវាទៅនៅក្នុងសុបប៉ុន្តែវិតាមីន C វាខូចខាតហ្មងវាខូចខាតហ្មងបាទប៉ុន្តែជាតិរ៉ែនៅក្នុងអាម្ហូបហាដែលយើងញ៉ាំដូចបន្លែផ្លែឈើដែលយើងញ៉ាំនឹងជាពិសេសបន្លែដែលយើងធ្វើដាំស្លនឹងគឺថាជាតិរ៉ែដែលយើងខ្លួនយើងត្រូវការចាំបាច់ដូចជាតិកាល់ស្យូមដូចជាតិប៉ូតាស្យូមដូចជាតិម៉ាញ៉េស្យូមដូចជាតិសូដូមហ្នឹងណាអស់ហ្នឹងវាអត់ខូចខាតទេវានៅ 100% គេយើងស្ងោស្លកកោស្លម្ជូរស្លអីវាអត់ខូចខាតទេអាហ្នឹងបាទអាហ្នឹងសំខាន់មួយបាទហើយម្ល៉េះគេថាប៉ុន្តែបើប្រសិនជាយើងជាយើងចំហុយវិញក៏មិនសូវអីដែរមិនឈប់មកចំមកឆ្អិនពុបយើងញ៉ាំវាមិនសូវអស់វីតាមីនដែរព្រោះវាក្តៅមកវាឆ្អិនមកផ្លែទីនេះហ่ะគឺយើងញ៉ាំហ្មងហើយមួយទៀតចំអិនមួយទៀតអត់ចំអិនតាម microwave ក៏ល្អដែរតាមខ្ញុំមើលសភៅ microwave គេថាយើង microwave វាមកផ្លែទេហើយយើងញ៉ាំបាត់ហ่ะវាអត់យូរណាវាអត់ស្ងោយូរពេកណាអាហ្នឹងក៏នៅជីវជាតិវានៅបានច្រើនដែរអា microwave ហ្នឹងបាទហើយមួយទៀតបើយើងអាំងវិញអាំងបន្លែអាំងអីណាឆ្ងាញ់មែនធំខ្លាំងឲ្យយើងឆ្ងាញ់មែនប៉ុន្តែការអាំងនឹងក៏វាខូចខាតដែរវីតាមីន C ខូចខាតដែរដែរខូចខាតតែ 40% អីហ្នឹងណាវាខាតបាទហើយប្រឡាក់វីតាមីន B ក៏យ៉ាងណាខូច 40% ដែរប៉ុន្តែវាអត់មានសល់វាយើងស្ងោរសុបវានៅសល់ក្នុងទឹកសុបទៀតហើយជាតិរ៉ែក៏ខាតទៀតអាអាំងហ្នឹងអាំងបន្លែអាំងអីហ្នឹងគឺសាក់ខាតប្រហែលជា 40% ដែរអាហ្នឹងគឺការអាំងវិញតែមួយ microwave វិញមិនសូវបាត់ប្រមាណភាគច្រើនល្អជាងបាទអាហ្នឹងគឺថារបៀបយើងដាំស្លប៉ុន្តែយើងទម្លាប់យើងពិសោកយើងប្រហែលបាយមើលទៅ holiday ខ្ញុំទៅតាមកប៉ាល់ឬទៅប្រទេសអាមេរិកអីជួនអីវាសើយើងមកអាប្រូកូលីវាសើយើងឆៅមកឲ្យញ៉ាំឆៅហ្នឹងហើយដូចយើងខ្មែរយើងល្អខ្ញុំមើលដាក់ទឹកគ្រឿងគ្រួសារខ្ញុំម្ល៉េះញ៉ាំចេះញ៉ាំដូចខ្ញុំដល់ឃើញខ្ញុំញ៉ាំគាត់ញ៉ាំហ្មងដូចយើងញ៉ាំសណ្តែកគួរសណ្តែកគ្រឿងសណ្តែកបារាំងអីហ្នឹងណាយើងញ៉ាំលក់ញ៉ាំត្រប់ទៅញ៉ាំឆៅទៅសក់ទៅឆៅអីក៏ឆៅហ្នឹងតែអញ្ចឹងទៅវាឆ្ងាញ់ដែរហ្មងយើងដូចយើងលក់ទឹកគ្រឿងស្រុកយើងអញ្ចឹងលុបកញ្ចក់អីយើងដាក់បន្លែស្រស់ហ្មងបាទអាហ្នឹងល្អទៅវិញតែវីតាមីនវាអត់ស្ូវបាត់ជាផ្សារវីតាមីន C អត់ស្ូវបាត់ទៅណាហ្មងបាទនឹងសំខាន់ហើយមួយទៀតគ្រឹះស្ដីមួយទៀតនេះគ្រឹះស្ដីខ្ញុំមិនដែរតាមដានថាគ្រឹះស្ដីនេះដែរវាថាគ្រឹះស្ដីវាថាអ្នកឯងពេលដាក់របស់កក់ក្នុងទឹកកក់បន្លែឧទាហរណ៍មកទិញបន្លែទៅទិញសុខភាពគិតវាមានថាការ៉ុតបន្តិចមានផ្លែពោតបន្តិចក្រពោតបន្តិចមានភីបន្តិចមានស្អីស្អីបន្តិចច្រើនណាវាតាមគ្រឹះស្ដីវាថាអ្នកឯងយកចេញពីទឹកកក់ភ្លាមខុកភ្លាមហ្មងខុកភ្លាមញ៉ាំហ្មងអានឹងល្អវាអត់សូវបាត់វីតាមីនបើយើងដាក់ឲ្យវាទៅលាយទឹកកកអស់ឲ្យបានយើងដាំបានយើងធ្វើទឹកឆាឈូឬកណៈស្លនោះវាបាត់វីតាមីនច្រើននេះយើងចិញ្ចឹមទៅវិញប៉ុន្តែខ្ញុំមានទៅទុកដាំព្រលឹមយកឡើងយកចាញ់ដាក់ចោលព្រលឹមឡើងបានចាប់ដាំស្លមកប៉ុន្តែខ្ញុំជឿអីតាមវាដែរយកចាញ់មកដាក់ទុបឆាឆាយកមកដាក់ដូចឆាបាយឆាអីណាមកអស់នឹងបន្លែលកកកនឹងទឹកកកហ្នឹងអានឹងវាថាល្អជាងហើយបើប៉ះសិនពីយើងដាំស្លឲ្យកបោះចោលទឹកសុបយ៉ាងខ្ញុំជឿតែទឹកសុបវាជីវជាតិនៅច្រើនយ៉ាងខ្លះយើងស្ងោឆ្អឹងទៅអីវាមានជីវជាតិច្រើនមានជាតិរ៉ែអីចេញមកហើយបើប៉ះសិនយើងស្ងោសុបបន្លែអីវាខ្លះស្រស់បន្លែកបោះចោលទឹកបន្លែស្រស់ស្ងោបន្លែនឹងយើងយកបន្លែចេញមកញ៉ាំដូចថាញ៉ាំតែគ្រឿងទឹកនឹងតាមទឹកនឹងជួយឲ្យវីតាមីន B អីវានៅក្នុងទឹកសុបហ្នឹងនេះក៏យើងយកទៅធ្វើជាគេហៅ gravy អីទៅណាអញ្ចឹងបារាំងបាញ់មើល cooking show វាជួយចិត្តទុកអាទឹកហ្នឹងគេ cook ឲ្យវាទុកទុកដើម្បីវាធ្វើ gravy វាធ្វើអីឬក៏វាទៅងាស់សាច់គោសាច់អី
បាទតែខគូខអីណាម្យ៉ាងបងវាដែរពួកយើងសូមបងជួយបកស្រាយអំពីមុខងារវីតាមីននិងម្ហូបអាហារណាខ្លះដែលផ្ដល់វីតាមីនឲ្យក្នុងខ្លួនយើងបាទសូមអរគុណបាទខ្ញុំបកស្រាយមួយមួយទៅចោះជាខ្លីខ្លីចោះព្រោះវីតាមីនមួយមួយវាវែងឆ្ងាយមែនតើបងនិយាយជាភាសាប៉ែនណាបាទឥឡូវខ្ញុំនិយាយពីពួកពពួកវីតាមីន A មុនទៅចោះ A B C D តាមលេខរៀងទៅចោះវីតាមីន A ដែលយើងអំបញ្ញមិញខ្មែរអង់គ្លេសហៅវីតាមីន A បើខ្មែរយើងហៅវីតាមីនវីតាមីន A បាទវីតាមីន A បាទវីតាមីន A ហ្នឹងមុខងាររបស់វាគឺថាជួយកណ្ដាលយើងញ៉ាំវីតាមីនដែលមានជាតិវីតាមីន A ហ្នឹងគឺកំច្រើនពេកអត់ល្អវិញគឺថាវីតាមីន A ហ្នឹងគឺជួយឲ្យយើងដុះធំលូតលាស់ណាគឺថាក្មេងៗបើខ្វះវីតាមីន A វាក្រិនញ៉ាំវីតាមីន A វាឲ្យតែជួយលូតលាស់ឲ្យធំធំធាត់ណាបាទទី2វីតាមីន A នឹងទៀតវីតាមីន A នឹងទៀតជួយប្រព័ន្ធការពារយើងទៀតឲ្យបានសុខភាពល្អណាបងឲ្យបានសុខភាពល្អបន្តិចទៀតខ្ញុំនឹងពិគ្រោះរឿងច្រើនតាំងទៀតហើយជាពិសេសបំខំតែខ្មែរយើងនិយាយថាខ្វាក់មន់ពីដើមណាឬខ្វាក់មន់គឺតាមពិតយើងខ្វះជាតិវីតាមីន A នឹងឯងវីតាមីន A នឹងឯងខ្វះជាតិដែរយើងរូបឡើងយើងមើលអត់ឃើញថាខ្វាក់មន់ហ្មងបាទអញ្ចឹងប្រហែលវាខ្វះវីតាមីន A គឺថាធ្វើឲ្យមានបញ្ហាដល់ភ្នែកហ្មងគឺថាភ្នែកយើងត្រូវការវីតាមីន A នឹងវីតាមីន A នឹងជានិចហើយជាពិសេសស្បែកយើងទៀតក៏ត្រូវការវីតាមីន A នឹងដែរម្ល៉េះប្រព័ន្ធការពារយើងក្នុងការលូតលាស់ខ្លួនរបស់យើងជាពិសេសក្មេងឲ្យធំធាត់ជាប្រព័ន្ធការពារយើងនឹងជួយសុខភាពដល់ផ្នែកសុខភាពដល់ផ្នែកយើងបើខ្វះជាតិនឹងផ្នែកយើងអន់ណាស់ហើយជួយស្បែកយើងហើយបើយើងខ្វះវិញមានបញ្ហាដូចខ្ញុំនិយាយអំបញ្ញមិញហ្នឹងគឺថាខ្វះមន់ណាស់ហើយទី2ទៀតគឺថាផ្នែកយើងស្មួតមកយើងបាយទៅទិញអាថាមវីតាមីនណាវីតាមីនដែលជំនួយផ្នែកភាគច្រើនក្នុងនឹងវាត្រូវដាក់វីតាមីន A ជួយយើងដែរជួយដើម្បីផ្នែកយើងហើយអ្នកខ្វះវីតាមីន A នឹងភាគច្រើនស្បែកស្ងួតស្បែកអីតសាចេញរមាស់ស្អាអីបាទហើយសុខភាពគឺក៏ចៃតសាឈឺមកគឺថាប្រព័ន្ធការពារយើងខ្សោយមកហើយបើចឹងលូតលាស់វិញគឺថាអត់លូតលាស់ប្រមាណទេបងគឺថាក្មេងហ្នឹងចង់ក្រិនហ្មងបើថាខ្វះវីតាមីន D អាវីតាមីន A នឹងវានៅកន្លែងណាសបូកន្លែងណាដូចខ្ញុំនិយាយអំបញ្ញមិញសបូជាងគេនៅក្នុងពងមាន់យើងអាលក្ខហមបងបាទអានឹងសបូអាវីតាមីន A Aគេមិនថាវិតពងមាន់យើងល្អទេមានជាតិកូឡេស្ត្រុលមិនប៉ុន្តែបងថ្ងៃញ៉ាំមួយគ្រាប់មិនបញ្ហាទេសុទ្ធហ្នឹងណាបាទញ៉ាំហើយជាពិសេសវិតអីបើយើងញ៉ាំម្ដងមួយកាលក៏បើតែយើងរោគប្រគ្រីវទេបើយើងអត់មានរោគប្រគ្រីវយើងញ៉ាំអាវិតឆ្លើមយូរម្ដងមួយកាលណាព្រោះវីតាមីន A នេះយើងមិនអាចញ៉ាំវីតាមីន A មិនអាចញ៉ាំច្រើនតិចវាអត់ល្អដែរញ៉ាំមានផ្ទៃពោះជាពិសេសបាទថាតាប៉ុនអល់កូលណាម្ល៉េះវាមានក្នុងឆ្លើមឆ្លើមគោឆ្លើមជ្រូកឆ្លើមមាន់អីណាបងណាឬក៏ក្នុងកលៀនកលៀនជ្រូកកលៀនយើងជួយចែកក្លៀនជ្រូកអាចហៅនំកាទៀវនំព្រំពេញគេដាក់ក្លៀនជ្រូកឲ្យយើងល្អតាអាហ្នឹងឬក៏មួយយើងញ៉ាំត្រីត្រីក៏មានវីតាមីន A ដែរណាវីតាមីន A ដែរបងណាឬមួយក៏យើងញ៉ាំគេហៅគ្រឿងក្រៅរបស់ធ្វើអំពីទឹកដោះគោនៅស្រុកនេះសម្បូរយើងឈី butter yogurt អីនោះវាមានវីតាមីន A ហ្នឹងដែរបាទអាហ្នឹងបាទហើយមួយទៀតអាវីតាមីនហ្នឹងគេថា A ហ្នឹងប៉ុន្តែមានអាពពួកជាតិម្យ៉ាងទៀតដែលបង្កើតយើងញ៉ាំទៅវាបង្កើតវីតាមីន A អានោះសំខាន់ណាអានឹងគឺថាវាអត់មានមកស្រាច់ដូចយើងជម្រាបមិញតែនៅក្នុងថ្លើមនៅក្នុងកលៀននៅក្នុងអីណាក្នុងពងនឹងក្នុងសុតអីណាណានៅក្នុងត្រីអីតែអានេះគឺយើងដាំបន្លែទៅវិញបន្លែណាដែលធ្វើឲ្យបន្លែនឹងបង្កើតទៅវីតាមីន A ឬវីតាមីន A នឹងវីតាមីន A ឬក៏វីតាមីន A នឹងគឺថាបន្លែអានឹងគេហៅថាដែលមានជាតិក្នុងនឹងគេហៅបេតាកាโรទីនណាបេតាកាโรទីននឹងបារាំងនេះក៏ហៅដូចអញ្ចឹងដែរការខ្ញុំភ្លេចបាត់ហើយការ៉ូតែនតែមើលបេតាការ៉ូតែនតែមើលបងប្អូនលីបេងតែបែបដឹងច្បាស់ជាងខ្ញុំពីបារាំងណាបាទកាលណាយើងញ៉ាំរបស់ហ្នឹងទៅគឺថារបស់ហ្នឹងវានៅកន្លែងណា
អាបីតាខារ៉ូទីនបន្លែវាតាមបន្លែនេះខ្ញុំនិយាយបកមកដណ្ដាលទៀតអាបន្លែស្លឹកខៀវខៀវនេះល្អណាបងអាបន្លែស្លឹកខៀវខៀវសម្បូរវីតាមីនអាបីតាខារ៉ូទីនហ្នឹងណាប៉ុន្តែបើថាបើយើងមិនចាំច្បាស់ទេអានឹងមួយប្រមួយទៀតបើឲ្យចង់ចាំបន្លែណាដែលមានពណ៌លឿងនិងពណ៌ក្រហមបងជាពិសេសពណ៌លឿងណាគឺថាសំខាន់នេះការ៉ុតការ៉ុតសម្បូរអាជាតិបីតាខារ៉ូទីនហ្នឹងណាបីតាខារ៉ូទីនអាជាតិការ៉ុតជាតិល្ពៅជាតិក្រូចផ្លែក្រូចផ្លែអីបងបាទឬក៏ផ្លែក្រហមក្រហមដូចផ្លែអីផ្លែប៉ោកងអូ dragon fruit អាផ្លែកែវខ្មែរយើងមិនដឹងហៅអីផ្លែ dragon fruit ស្កានៀកអញ្ចឹងស្កានៀកហ្នឹងអាផ្លែហ្នឹងសម្បូរជាតិអាបីតាខារ៉ូទីនហ្នឹងណាបាទល្ហុងក៏សម្បូរបងបើយើងញ៉ាំអាហ្នឹងទៅវាមានបីតាខារ៉ូទីនអាហ្នឹងវាកែខ្លួនវាកាលយើងញ៉ាំចូលទៅវាកែខ្លួនវាទៅជាវីតាមីន A ហើយជួយខ្លួនយើងហើយបើយើងញ៉ាំច្រើនអត់បញ្ហាកុំអស់ញ៉ាំវីតាមីន A ផ្ទាល់ហ្មងច្រើនអត់បាត់អត់ល្អទេតែបើញ៉ាំបីតាខារ៉ូទីនច្រើនខ្លួនយើងវាចេះចេះកែឆ្នៃប៉ុណ្ណាប៉ុណ្ណាបោះចោលប៉ុណ្ណាយកប៉ុណ្ណាអាហ្នឹងល្អអាហ្នឹងភីច្រើនយើងអួយចង់ចាំយើងសរុបបន្តិចគឺថាបន្លែឲ្យតែស្លឹកខៀវខៀវនិងផ្លែក្រូចតែពណ៌លឿងលឿងនៅផ្លែណាឈើដែលមានក្រហមក្រហមដូចល្ហុងដូចល្ពៅដូចការ៉ុតអីណាហើយនឹងបន្លែគ្រប់យ៉ាងបងសម្បូរជាតិនឹងដែរបងតែអានឹងមុខងារវាបានយើងត្រូវការបីតាខារ៉ូទីននិងវីតាមីន A នឹងមុខងារវាធ្វើម៉េចមុខងាររបស់វាភាគច្រើនកាលណាយើងមានជាតិនឹងច្រើននឹងខ្លួនវាជួយវាជាគេហៅពាក្យខ្ញុំចេះប្រើពាក្យនឹងទៅចោះយើងប្រើដាក់ពាក្យខ្មែរមិនសូវត្រូវពាក្យវាហៅ antioxidant antioxidant វាថាការពារកុំឲ្យវាខ្លាយទៅជារបស់ចាស់ខូចណាកុំឲ្យវាខូចបើនិយាយពីបើជាប្រៀបធៀបទៅបាយចាំចេះដូចយ៉ាងខ្លាញ់ប្រេងយើងបើទុកយូរទៅវាខាបាទពាក្យប្រេងដែលនៅថ្មីថ្មីយកខាទេតែទុកយូរវាក៏ខាពាក្យហ្នឹង antioxidant ហ្នឹងក៏កុំឲ្យវាប្រេងទៅខាអត់ទាន់អុកស៊ីដាយហ្នឹងវាប្រេងវាអុកស៊ីដាយហ្នឹងវាខូចទុកយូរទៅវាខាទៅជាខាអុកស៊ីដាយទៅទៅជាខាខ្ញុំចង់ពន្យល់ពាក្យហ្នឹងព្រោះប្រើពាក្យខ្មែរដាក់មិនត្រូវខ្ញុំមិនចេះដាក់យ៉ាង MT គឺប្រឆាំងកុំឲ្យវាទៅជាខាអត់ទាន់កុំឲ្យអាប្រេងហ្នឹងទៅជាខាដូចមនុស្សយើងកោសិកាយើងគឺការពារកុំឲ្យកោសិកានេះឆាប់ចាស់ឆាប់ខូចហើយអាជាតិ beta carotene នេះអាវីតាមីន A នេះគឺ antioxidant ដែរអីអង់ទីអង់សិនគឺថាការពារកុំឲ្យវាខូចខាកោសិការបស់យើងណាឲ្យបានល្អម្ល៉េះអញ្ចឹងអា beta carotene នេះវាមុខងារវាបង្កើតជាវីតាមីន A ដល់វាកែកោវីតាមីន A គឺវាជា antioxidant ណា antioxidant ដែរគឺថាវាជួយសុខភាពយើងកុំឲ្យអាសាឈឺអាសាគ្រុនកុំឲ្យមានរោគមហារីកឬជួយលាងឈាមលាងខ្លួនយើងលាងជាតិពុលខ្លួនយើងចា៎បាទហើយជាពិសេសបើខ្វះជាតិអាវីតាមីន A និង beta carotene ក្នុងខ្លួនយើងនេះយើងអត់ញ៉ាំបន្លែអស់ហ្នឹងអញ្ចឹងមិនថាជានិយាយបកដដែលដែរតែយើងអត់ញ៉ាំម្ហូបអាហារបន្លែផ្លែឈើគ្រប់មុខឲ្យចាំច្រើនណាធ្វើឲ្យប្រព័ន្ធការពារយើងខ្សោយប្រព័ន្ធការពារយើងខ្សោយសាឈឺអញ្ចឹងបើអ្នកណាញ៉ាំបន្លែផ្លែឈើច្រើនសាច់ស្អាតហើយកម្រឈឺទៀតបាទអានេះសំខាន់បងណាបាទនឹងមួយហើយបាទពួក B group ទៅវិញខ្ញុំជាក្រុមទៅវិញពួកខ្ញុំចង់រៀបការមួយមួយក៏បានដែរប៉ុន្តែកុំឲ្យវិញឆ្ងាយខ្ញុំនិយាយមកក្រុមអា B on basic B on basic B12 B2 B អីហ្នឹងគឺថាមកក្រុមហ្នឹងខ្ញុំនិយាយសរុបបណ្ដាលក៏បានពួកអាហ្នឹងគឺថាវីតាមីន B group ហ្នឹងអា B complex ហ្នឹងណាមុខងារវាគឺថាក្នុងប្រព័ន្ធការពាររបស់យើងឬក៏សរសៃប្រសាទរបស់យើងឬក៏ឈាមយើងរត់ជុំវិញខ្លួនយើងស្បែកកសក់កញ្ចក់ឬភ្នែកអីទាំងអស់គឺថាមុខងារពួកវានឹងគឺថាជួយសម្រួលក្នុងកាហៅក្នុងប្រតិកម្មគីមីប្រតិកម្មជាតិគីមីក្នុងខ្លួនរបស់យើងក្នុងសរសៃប្រសាទក្នុងសរសៃឈាមយើងឬស្បែកយើងកញ្ចក់យើងសក់យើងភ្នែកយើង
គឺមុខងារនេះគឺជួយអប្រតិកម្មឲ្យទៅតាមស្រួលល្អអា B ហ្នឹងអញ្ចឹងបើថា B អងអ្នកណាដែលខ្វះជាតិ B អងស្ពឹកមកស្រុកយើងគេតែញ៉ាំកោសម្រាប់ពេកហ្នឹងមកចំនួនខ្ញុំកាត់នៅក្មេងខ្ញុំចាំខ្លះដើររួចឯងក្មេងខ្លះទៅរៀនដល់តែញ៉ាំកោសម្រូបមកជាវិញបាទបាទអាហ្នឹងវាចាក់តងសរសៃជើងណាបាទសរសៃជើងហើយ basic គឺជួយសរសៃគោះក្បាលជួយអីមកសរសៃប្រសាទមក nerve អង់គ្លេសវានិយាយខ្ញុំចង់និយាយអង់គ្លេសជាភ្លេចបាទអាពួកអាហ្នឹងគឺថា a b group a b complain ហ្នឹងអាមួយក្រុមទាំងអស់ទាំង b on basic b12 b b9 ហ្នឹងគឺថាវាជួយថាវាថា involve in biochemical process បាទ biomedical processes ហ្នឹងអញ maintain a nervous system យើងអា circulatory system យើង skin hair nail and eyes ហ្នឹងអាហ្នឹងសំខាន់ណាស់យើងថាយើងប្រហូបហាងនេះខ្ញុំចង់និយាយដល់ឲ្យបងប្អូនគេថាតាំងចិត្តខំហូបហាល្អនេះតែយើងខ្វះជាតិនឹងគឺមានបញ្ហាប្រសាទប្រសាទយើងអត់អល់ដូចថាខ្លះចេះតែវិលមុខប្រសាទវិលមុខដោយសារខ្វះខ្វះវីតាមីន B6 ហ្មងអ្នកដែលមានផ្ទៃពោះខ្លាំងជួនឯងខ្វះវីតាមីន B6 ញ៉ាំវីតាមីន B6 លែងចាញ់កូនហ្មងខ្លះបាទលែងចង់ក្អួតលែងអីបាទហ្នឹងហើយគេថាខ្វះទៀតខ្វះវីតាមីន B នេះវាជួយឈាមជួយអីទៀតហ្នឹងបង្កើតឈាមកើតហ្នឹងហើយខ្វះដល់ B B ឌូនេះ B12 នេះនឹងអានឹងគឺអានា failed a folate a b9 ក៏ជួយបង្កើតឈាមក្រហមដែរអានេះតែខ្វះអានឹងគឺមានបញ្ហាដល់ឈាមយើងបាទហើយស្បែកយើងនេះមួយហើយកាលណាខ្វះជាតិ b complain នឹងពេកគឺថាធ្វើឲ្យយើងអចិត្តសាស្ត្ររបស់យើងអត់ស្រួលទេបាទមានការតានតឹងពិបាកចិត្តអីហ្មងបងហើយបើប៉ះសិនជាមុតកមិតមុតអីមុតនេះមុតនោះគឺថាអត់ក្រជាទៀតខ្វះអាវីតាមីន c នេះមួយអាវីតាមីន b នេះមួយខ្វះពីនឹងជួយមុតកមិតមុតអីពិបាកក្រជាតបៅក្រជាហើយវីតាមីន B នឹងទៀតកាលណាតអកខ្វះជាតិនឹងធ្វើឲ្យយើងអស់កម្លាំងរហិតរហៃមួម៉ៅតាមតឹង stress ថាតាមតឹង stress គឺថាអត់ស្ងប់អារម្មណ៍ឯងអញ្ចឹងបាន B complain ខ្ញុំតែងតែឲ្យខ្មែរយើងទិញតបងប្អូននៅស្រុកខ្មែរគឺខ្លួនឯងគឺកាលណាយើងចេះ stress ពេកគេថាអត់ស្រួលចិត្តពេកខ្លោចចិត្តអីពេកលេបវីតាមីន B complain នឹងមួយថ្ងៃមួយគ្រាប់ទៅវាធូរវិញនឹងលេងអីបាទអាហ្នឹងហ្នឹងគេថាបន្លែញ៉ាំបន្លែអស់ហ្នឹងទៅជាពិសេសញ៉ាំអីខ្លះបន្លែអាហ្នឹងចូលក្នុងបន្លែវិញទៀតបន្លែគឺដដែលទៀតណាបន្លែឲ្យច្រើនវាមានជាតិហ្នឹងណាឬក៏អាមួយទៀតគេហៅខ្មែរវិញថាដាក់រោដាក់ប្រើថា legume ណា legume ដូចយើងដូចសណ្តែកបងឃើញដូចសណ្តែកដៃ lentil ដូចយ៉ាងសណ្តែកបាយសណ្តែកក្រហមសណ្តែកស្អីគេ kidney ដៃហោឡង់តោបាទហោឡង់តោហោអីអាក្នុងហ្នឹងមានណាអាជាតិហ្នឹងវាមានជាតិហ្នឹងឯងបាទវាជួយសម្បូរអាវីតាមីន B ហ្នឹងបាទហើយផ្លែឈើច្រើនណាសម្បូរវីតាមីន B ហ្នឹងឯងហើយពងមាន់យើងទៀតបកមកពងមាន់ទៀតកំភ្លេចហើយបើរឿងអាណាត់យើងដូចគេហៅក្របដូចក្រប walnut cashew nut brazilian nut ឬក៏ pistachio nut អីហ្នឹងច្រើនបងណាឬក៏សាច់មាន់សាច់ជ្រូកសាច់គោកលៀនឬក៏ថ្លើមនេះសម្បូរជាតិវីតាមីន B ហ្នឹងបងសម្បូរជាតិវីតាមីន B ហ្នឹងបាទអាហ្នឹងពួកមក Bហើយដល់អាស៊ីបកអាស៊ីអាស៊ីសំខាន់ណាស់មុខងារអាស៊ីយ៉ាងម៉េចវាធ្វើអី VC ហ្នឹងគឺសំខាន់ជាងគេបំផុតដែរគឺសំខាន់មែនតើរឿងអីគឺថាមុខងាររបស់អាស៊ីហ្នឹងវីតាមីន C ហ្នឹងគឺថាកណ្ដាលបើឯងខ្វះអាហ្នឹងគឺអត់ល្អទេគឺថាធ្វើឲ្យរោគមួយយ៉ាងពីដើមគេហៅរោគអាសាចាញ់ខ្មែងចាញ់ឈាមហ្មងអាស្កើវីហ្នឹងអាសាចាញ់ឈាមហើយជួនអីគឺថាអាសាជាប់នៅដៃនៅជើងអីណាអាហ្នឹងអាស្កើវីនឹងកណ្ដាខ្វះជាតិវីតាមីន C យើងអនហាន់ហើយមកគឺថាគេដឹងដោយសារពីមួយចំនួនមុនគឺអ្នកធ្វើដំណើរតាមកប៉ាល់ឆ្លងប្រទេសមួយទៅប្រទេសមួយចំនួនអត់ដឹងអត់មានផ្លែឈើញ៉ាំផ្លែឈើផ្លែក្រូចផ្លែអីដែលមានជាតិវីតាមីន C ញ៉ាំតែមានរោគអត់ហ្នឹងមក
កណាខ្វះជាតិនឹងគេថាអស់កម្លាំងលះហើយពួកខ្លះក្មេងខ្លះបាយឲ្យកូនចៅម្ងឯងកូនម្ងឯងឲ្យញ៉ាំអត់ព្រមញ៉ាំទេផ្លែក្រូចផ្លែអីនេះអត់ចង់ញ៉ាំទេបាទផ្លែឈើផ្លែអត់ចង់ញ៉ាំរកខ្វះនឹងទៅវាធ្វើអស់កម្លាំងលះហើយខ្សោយដូចថាបើព្យាបាលនេះនិយាយយ៉ាងម៉េចហ្នឹងថាមុតកំិតមុតអីក៏ក្រជាតំបៅអីក្រជាហើយបើសិនជាខ្វះហ្នឹងមែនតែនជួនអីងាយឈាមវាអត់អត់កកណោះបាទប៉ះអីបន្តិចឡើងជាប់ណាអាហ្នឹងអាហ្នឹងឯងបើតែបើថាបើមានអាហ្នឹងគ្រប់គ្រាន់មុខងាយវាចេះទេអញ្ចឹងបើវីតាមីន C លើគេថាគេធ្វើលាបមុខទៀតណាបងគេទៅលេបនឹងលាបមុខគេថាចង់ឲ្យបានសម្រស់បាននៅយូរឲ្យក្មេងយូរគេតែងតែយកវីតាមីន C ហ្នឹងដាក់ចូលឲ្យយើងលេបជាមួយនឹងវីតាមីនវីតាមីនផ្សេងៗទៀតណាក៏ហើយគេថាយល់ឃើញគ្រឹះស្ដីថ្មីគេថាអាវីតាមីន C ហ្នឹងបង្កើតជាតិអាកូឡាជែនណាគេម្នាក់ៗទៅផ្សំស៊ីទិញដល់អាកូឡាជែនកូឡាជែនញ៉ាំហ្នឹងដើម្បីឲ្យស្បែកក្មេងកុំឲ្យចាស់តាមពិតអាវីតាមីន C ហ្នឹងឲ្យជួយបង្កើតអាកូឡាជែនហ្នឹងឯងវីតាមីន C នៅលើស្បែករបស់យើងហើយវាជួយឆ្អឹងរបស់យើងទៀតហើយវាជួយឆ្អឹងខ្ចីយើងបងក្បាលឆ្អឹងយើងមានឆ្អឹងខ្ចីណានៅលើបារាំងហៅកាទីឡាអង់គ្លេសហៅ cartilages អាហ្នឹងគេជួយអាហ្នឹងឲ្យបង្កើតអាហ្នឹងហើយជួយធ្មេញយើងទៀតហើយជួយសាច់ដុំយើងហើយជួយសរសៃឈាមយើងសរសៃឈាមយើងឲ្យល្អណាហើយវាជាវាជួយឲ្យស្រូបជាតិដែកស្រូបជាតិដែកបាញ់ទៅទិញ pharmacy វាមានជាតិដែកម្យ៉ាងកាអាហ្វេរ៉ូក្រេបស៊ីអាហ្វេរ៉ូស៊ីនឹងគឺមានជាតិដែកផងនិងវីតាមីន C តាមពិតវីតាមីន C ដាក់ផងដើម្បីឲ្យយើងជ្រាបចូលជាតិដែកទេតែបើយើងមិនចង់ទិញអានឹងទេកុំឲ្យលុយច្រើនយើងទិញតាវីតាមីនជាតិដែកមកយើងញ៉ាំអាផ្លែក្រូចផ្លែអីថែមទៅវាជួយបាទនឹងជួយហើយវាវីតាមីន C ដែលខ្ញុំនិយាយមិនថា anti oxidant ទេការពារកុំឲ្យកោសិកាយើងឆាប់ខូចខូចខាតអីណាហើយការពារកុំឲ្យយើងមានរោគមហារីកមហាអីនឹងលាងជាតិពុលជាតិអីពីខ្លួនអានឹងល្អម្ល៉េះគ្មានអីសំខាន់គឺតែផ្លែបន្លែផ្លែឈើច្រើនណាបងបន្លែឲ្យតែផ្លែឈើគឺថាស៊ីតមានវីតាមីន C ហើយបន្លែគឺតែមានវីតាមីន C ប៉ុន្តែបន្លែវីតាមីន C ដូចយើងថាយើងដាំស្លខុកឲ្យឆ្អិនពេកវាខាតអស់ 50% តែបើយើងញ៉ាំស្រស់វាអត់ខាតខូចខាតអញ្ចឹងយើងញ៉ាំបន្លែស្រស់ខ្លះបន្លែឆ្អិនខ្លះណាបាទខ្ញុំសែនបន្លែស្រស់ខ្ញុំជិះចិត្តកំភ្លេចថ្ងៃនេះស្លកកោស្អែកស្លប្រហើរខាន់ស្អែកលក់ទឹកគ្រឿងទៅបាទនឹងបញ្ចប់ស្លខ្មែរយើងដាក់បន្លែច្រើនទៅល្បោយច្រើនទៅល្អសុខភាពយើងបងបាទអានឹងវីតាមីន C តែពួក D ខ្ញុំនិយាយកាត់ខ្លីទៀតអាវីតាមីន D នឹងសំខាន់តាសំខាន់មិនគេថាតាមទ្រឹស្ដីគឺថាសប្តាហ៍ថ្ងៃនេះទ្រឹស្ដីថ្មីនេះគេទៅអាសុសេរីសំភារខ្ញុំថារឿងអីវីតាមីន D ដល់គេឲ្យញ៉ាំអ្នកនឹងញ៉ាំវីតាមីន D ច្រើនខ្លាំងទៅជាអ្នកនឹងដូចអត់ប៉ះពាល់អារោគ COVID ដូចតែវាមិនធ្វើទុកណាបុកម្នេញដល់អ្នកនឹងព្រោះតាមទ្រឹស្ដីឬខ្ញុំនិយាយអបាញ់មិញអំពីវីតាមីន D តិចតិចនិយាយវិញឆាប់វីតាមីន D គឺវាជួយនេះមកវាជួយការលើកកម្លាំងដល់ប្រព័ន្ធការពារយើងទី1ទី2ទៀតគឺថាវាជួយឲ្យការពារឆ្អឹងយើងកុំឲ្យស្ដើងហ្មងអញ្ចឹងស្រុកនេះវាឲ្យវីតាមីន D ហ្នឹងគឺញ៉ាំកុំឲ្យស្ដើងហើយវាការសិក្សានៅតទៅទៀតអាវីតាមីន D ហ្នឹងគឺជួយច្រើនណាជួយថាដូចថាបើយើងខ្វះជាវីតាមីន D ហ្នឹងជួយឲ្យយើងអាចមានការរោគផ្សេងផ្សេងទៀតបើយើងគ្រប់គ្រងវិញភាគច្រើនយើងមិនសូវមានបញ្ហាទេជាពិសេសសំខាន់វីតាមីន D ក្មេងតែខ្វះវីតាមីន D ក្រិនហ្មងក្រិនហ្មងរោគក្រិនឡើយតែធ្វើម៉េចកុំឲ្យគ្រប់គ្រងអាវីតាមីន D ហ្នឹងតែមិនចឹងវាគ្រប់ឆ្អឹងស្ដើងខ្មែរយើងច្រើនចាស់ទៅកោងខ្នងដោយសារតែខ្វះវីតាមីន D ហ្នឹងបងឆ្អឹងក្រោមឆ្អឹងខ្នងឡើងកោងបងកោងដោយសារតែអីដោយសារតែខ្វះវីតាមីន D ខ្លះនៅស្រុកគេក្រឆ្អឹងវាឡើងទុនខ្វែងខ្លះឲ្យលួយរបកទុនកោងឆ្អឹងក៏ទុនរវេករបកដោយសារខ្វះវីតាមីន D ហ្នឹងហើយខ្វះជាតិកាល់ស្យូមបងម្ល៉េះធ្វើឲ្យឆ្អឹងនឹងស្ដើងហើយខ្វែងនឹងក្រិនហើយមួយទៀតអាវីតាមីន D នឹងទៀតអ្នកខ្មែរយើងអាសាខៅលោកឆ្អឹងពុកឆ្អឹងនិងពុក
អានឹងយ៉ាងយ៉ាងពុកឆ្អឹងណាខ្វាយថាពុកឆ្អឹងពុកឆ្អឹងតាមពុកឆ្អឹងស្ដៅណាគឺដោយសារខ្វះវីតាមីន D ហ្នឹងហើយខ្វះកាល់ស្យូមតែស្រុកយើងសម្បូរតែឥឡូវខ្ញុំឮថាពិបាករកក្តាមខ្យងញ៉ាំហ៎ត្រីចង្វាកពឹសអីកពឹសត្រីចង្វាឆ្អឹងត្រីចង្វាឆ្អឹងមន់ឆ្អឹងអីហ្នឹងអស់ហ្នឹងដែលយើងញ៉ាំទៅគឺជាជាតិកាល់ស្យូមណាហើយក្តាមយើងញ៉ាំក្តាមទុយទុយស្ងោរសឡំជូរក្ដូកមិនចប់សឡំជូរតកួនសឡំជូរក្តាមទៅគឺជាតិកាល់ស្យូមនិងសំបកក្តាមអីណាបាទហ្នឹងធ្វើឲ្យយើងចាំងស្ដៅមិនចាស់លើស្រុកខ្មែរយើងសម្បូរលឺតែចាំងពុកចាំងពុកចាំងណាហើយធ្វើឲ្យសាច់ដុំយើងស្ដៅអត់ខ្សោយតែខ្វះជាតិហ្នឹងគឺសាច់ដុំយើងស្ដៅមកហើយចាំងយើងស្ដៅខ្សោយសាច់ដុំយើងខ្សោយមកបាទហ្នឹងបញ្ហាខ្លាំងហ្នឹងម្ល៉េះកាលណាបើយើងញ៉ាំវីតាមីន D នឹងក្នុងខ្លួនគ្រប់គ្រាន់ណាគឺថាល្អមិនក្នុងខ្លួនយើងឲ្យតែមានជាតិកាល់ស្យូមមួយដងធ្មេញយើងក៏ល្អចាំងយើងក៏ល្អសុខភាពយើងក៏ល្អបាទសុខភាពច្រើនដូចខ្ញុំនិយាយអំបញ្ញមិញនឹងជួយហើយក្នុងប្រភពនៅណាដែលយើងរកឃើញដូចខ្ញុំជម្រាបបសុខខ្មែរយើងពិបាកនឹងតែទិញ pharmacy លេបកាល់ស្យូមទុកថែមណាថែមកាល់ស្យូមទៅទិញ pharmacy ទៅយើងធ្មេញយើងញ៉ាំរបស់ដូចថាយើងរបស់ញ៉ាំត្រីត្រីចានជួយវាមានវីតាមីន D ហ្នឹងហើយត្រីខ្លះយើងខត្រីឲ្យឆ្អឹងពុកត្រីអីដែលខយកឆ្អឹងចាំងទុនហ្មងត្រីអីចេះនៅសុខភាពបាទត្រីរៀលបាទត្រីរៀលយើងខត្រីរៀលហ្នឹងថាឆ្អឹងទុនណាឬក៏ទិញអាត្រីខកំប៉ុងហ្នឹងមានជាតិឆ្អឹងហ្នឹងណាអាហ្នឹងជួយយើងហើយយើងហាលថ្ងៃទៅស្រុកខ្មែរយើងហាលថ្ងៃពីព្រលឹមបន្តិចកុំឲ្យថ្ងៃត្រង់ពីព្រលឹមព្រលឹមក្តៅព្រលឹមអ៊ុនៗណាញ៉ាំហាលទៅឲ្យជាតិវីតាមីនពលឺថ្ងៃប៉ះស្បែកយើងទៅធ្វើឲ្យបង្កើតជាតិវីតាមីន D បាទហ្នឹងគឺជួយយើងហើយព្រោះស្រុកនេះវាសម្បូរជាតិទឹកដោះគោញ៉ាំមានប៊ឺមានម៉ាជារីនមានបាតឺមានទឹកដោះគោតែយើងស្រុកយើងអត់សូវមានម្ល៉េះយើងគួរតែញ៉ាំអាខ្យងញ៉ាំក្តាមញ៉ាំកំពឹសញ៉ាំកំពឹសស្លោកំពឹសស្លោត្រីចង្វាសម្បូរបាទមានឆ្អឹងខ្លួនបាទបាទហើយត្រីរៀលខត្រីរៀលខអីហ្នឹងឬក៏យើងញ៉ាំត្រីទៅឬក៏មួយយើងញ៉ាំថ្លើមគឺមានថ្លើមគោថ្លើមមាន់ថ្លើមអីក៏មានជាតិកាល់ស្យូមនិងវីតាមីន D ហ្នឹងដែរហើយជាពិសេសមាន់ពងមាន់ណាបងអានឹងល្អដែរតែគួរតែញ៉ាំអស់នឹងដែរអានឹងមួយហើយពលិថ្ងៃកំភ្លេចដែរហើយបានខ្ញុំបញ្ចប់ខ្លីទៅអាវីតាមីន E អាវីតាមីន E វីតាមីន E នឹងក៏ល្អទៀតមុខងាររបស់វាគឺតែខ្ញុំនិយាយពី antioxidant ទៀតណាគឺតែជួយការពារសុខភាពរបស់យើងគឺថាកុំឲ្យកោសិកាខូចខាតឆាប់ហើយកុំឲ្យប៉ះពាល់ដល់កោសិការបស់យើងគឺមុខងារវាគឺសំខាន់គឺ antioxidant ហ្នឹងហើយហើយក្នុងជាតិគីមីក្នុងខ្លួនយើងធ្វើដំណើរទៅបានស្រួលគឺដោយសារតែវីតាមីន E នឹងដែរហើយជាពិសេសវីតាមីន E វិញទៀតគឺថាយើងបើយើងញ៉ាំគឺញ៉ាំឲ្យសួរវិជ្ជបណ្ឌិតឬក៏សតការីដែរព្រោះញ៉ាំយើងចង់ជួយជិតចិត្តឲ្យញ៉ាំយ៉ាងមួយថ្ងៃយ៉ាងច្រើន1000យូនីតឯងកុំឲ្យលើសពី1000យូនីតញ៉ាំច្រើនពេកវាធ្វើឲ្យបញ្ហាដល់ប៉ះពាល់ដល់បើយើងលេបខ្លាំឈាមរាវណាវាបញ្ហាជាមួយអាហ្នឹងឯងបាទបាទមួយឆ្នាំឈាមរាវអាហ្នឹងប្រយ័ត្នដែរតាមដល់ញ៉ាំវីតាមីនអាហ្នឹងជួយនេះសំភារសួរសតការីដែរបងហើយបើយើងខ្វះខាតគឺមានបញ្ហាដល់ឈាមដែរវីតាមីន E ហ្នឹងជាយើងក៏ធ្វើឲ្យសរសៃប្រសាទយើងមិនល្អដែរឬក៏ប្រព័ន្ធការពារយើងខ្សោយបាទនេះបញ្ហាតែវីតាមីន E នេះយើងទៅបានណាតែឲ្យមានវីតាមីន E យើងរកទៅខាងណាដូចខ្ញុំនិយាយវីតាមីន E នឹងនៅពងមាន់ក៏សម្បូរអាពងមាន់អាក្រហមហមណាបងឬក៏នៅសុកនេះវាតិចរបស់របរដែលជួយពីដល់គោមានវីតាមីន E ឬក៏យើងញ៉ាំអាប្រេងដែលមកពីធម្មជាតិប្រេងធម្មជាតិដូចប្រេងកន្ទក់ប្រេងអង្ករយើងឬក៏ប្រេងolive oil ឬក៏ប្រេង vegetable oil ហ្នឹងមានជាតិវីតាមីន E ក្នុងហ្នឹងឬក៏យើងញ៉ាំអាក្របច្រើននៅស្រុកនេះសម្បូរលក់ហ៎បាយទៅទិញ grain ហ្នឹងក៏បានឬក៏ញ៉ាំដូចយើងក្របអីតែមានក្របដូចជាក្របល្ងក្របស្តៅដីក្របអីក៏សម្បូរវីតាមីន E ហ្នឹងឯង
បាទអាក្របអាហ្នឹងអាណាត់អាខេស៊ូណាត់អាប្រេស៊ីលីណាត់អីសម្បូរបាទហ្នឹងឯងពួកវាប្រភពវាណាហើយដល់វីតាមីន K វីតាមីន K ហ្នឹងគឺថាបើប្រសិនជាខ្វះអាវីតាមីន K ហ្នឹងគឺថាឈាមយើងគេយើងមុតកម្រិតមុតអីវាឈាមអត់ឈប់ហ្មងបងវាក្រឈប់ហ្មងវាមិនថាអត់ឈប់វាក្រឈប់តែបើវីតាមីន K ហ្នឹងគ្រប់គ្រាន់គឺថាយើងមុតកម្រិតអីវាឈាមល្មមតែម្លេះទៅវាក៏វាឡើងឈាមយូរតែអាវីតាមីនហ្នឹងគឺថាបញ្ហាយើងមិនអាចញ៉ាំសាច់ចិត្តយើងបានអញតបពីគ្រូមួយហ្វាមស៊ីឬក៏ពីគ្រូជាមួយអត់សតការអវិជ្ជមនិតដែរព្រោះអាវីតាមីន K ហ្នឹងវាធ្វើឲ្យឈាមយើងណាវាកក់លះមិនឲ្យអ្នកខ្លះញ៉ាំឲ្យឈាមរាវថ្នាំឈាមរាវមានច្រើននៅហ្វាមស៊ីដល់ដាក់ហ្នឹងទៅវាប្រឆាំងមួយអាថ្នាំដែលយើងកុំឲ្យឈាមរាវណាអត់ល្អវិញបើធ្វើអាវីតាមីន K ហ្នឹងវាធ្វើឲ្យឈាមកក់លះអាចវិញញ៉ាំអាថ្នាំ Warfarin ក៏ឈាមរាវបានយូរដល់តែយើងដាក់ទៅវាត្រោះគ្នាបាទហើយជាពិសេសគឺថាមុខងារនេះគឺថាឈាមកំឲ្យវាឈាមយូរពេកមកមុខងារវាភាពច្រើនតែប៉ុណ្្នឹងឯងអាវីតាមីន K ហ្នឹងតែវាជួយវីតាមីន K ហ្នឹងវាមានអាវីតាមីន K មួយទៀតគឺថាវាជួយឲ្យឆ្អឹងយើងជាតិឆ្អឹងកាល់ស្យូមយើងណាជ្រាបចូលក្នុងឈាមយើងបានអញ្ចឹងបាទជ្រាបចូលឆ្អឹងយើងបានល្អអញ្ចឹងបាទឥឡូវអាកាល់ស្យូមអាកាល់ស្យូមនៅពៅឆ្អឹងសពថ្ងៃវាមានដាក់កាល់ស្យូមវាមានដាក់វីតាមីន K ហើយវាមានដាក់វីតាមីន D ក្នុងនឹង3មុខអាហ្នឹងជួយឆ្អឹងយើងឲ្យមាំល្អវាជួយស្រូបជាតិកាល់ស្យូមនឹងដែរម្ល៉េះអាវីតាមីន K ហ្នឹងវីតាមីន K តែយើងរោមមកពីណាឲ្យបានតែតាមពិតវានៅក្នុងបន្លែផ្លែឈើស្លឹកខៀវខៀវនឹងទៀតបាទហើយនឹងនៅក្នុងក្របធញ្ញជាតិហ្នឹងគឺក្តារឲ្យផ្លែឈើឬត្រកូលឬក៏មួយទៀតគឺថាយើងញ៉ាំបន្លែឲ្យច្រើនទៅគឺវាមានជាតិនឹងដែរឬអាក្រែនក្រែននឹងត្រូវផ្លែយើងដូចក្របធញ្ញជាតិហ្នឹងបងអាក្រែនហ្នឹងបាទហើយសំខាន់បំផុតក្មេងខ្លះកើតមកខ្វះជាតិវីតាមីនកែកាមនឹងមិនជួយនេះខ្វះនៅខ្ញុំកោះខ្ញុំធ្វើការពេទ្យគេអាចចាក់វីតាមីនកាអោហ្មងកូនក្មេងដឹកកាថ្មីថ្មីព្រោះខ្វះជាតិហ្នឹងបាទហើយមួយទៀតអាចុងក្រោយខ្ញុំនិយាយអាចុងក្រោយតែបញ្ចប់ហ្នឹងអាវីតាមីន B9 ណា B9 ហ្នឹង B9 ហ្នឹងក៏ B9 ហ្នឹងគេថាហ្នឹងគឺ folic acid អា folic acid ហ្នឹងកាលណាបើប្រសិនជាយើងខ្វះហ្នឹងគឺធ្វើឲ្យយើងស្លេកស្លាំងហ្មងខ្វះជាតិដូចខ្វះជាតិឈាមស្លាំងហ្មងហើយវាសំខាន់ដូចខ្ញុំជម្រាបមុនបាញ់មិញក្មេងនៅក្នុងពោះម្ដាយវាត្រូវការបង្កើតឆ្អឹងខ្នងចឹងអីស្រូបបួលដល់ខ្វះជាតិ folic acid ហ្នឹងគេអ្នកវិទ្យាសាស្ត្រឃើញថាខ្វះហ្នឹងធ្វើឲ្យមានបញ្ហារោគឆ្អឹងខ្នងហ្នឹងហ្មងកើតមកដូចអត់គ្រប់ហ្មងម្ល៉េះកើតមកឆ្អឹងខ្នងរវេរវកហ្មងបាទហ្នឹងមួយប៉ុន្តែអាហ្នឹងមុខងាររបស់វាស្អីគឺមុខវាគឺសម្រាប់គឺថាខ្ញុំដាក់ពាក្យដាក់ត្រូវជំរុញនឹងហ្នឹងដាក់ឲ្យខ្លាំងអាហ្នឹងគឺថាមុខងារវាពេលដែលយើងមានផ្ទៃពោះយើងត្រូវតែលេបអាហ្នឹងហ្មងគឺថាមុនប្រុងនឹងយើងប្រុងនឹងយកបត្រាបត្រីហ្នឹងគឺយើងគួរលេបមុនមកលេបប្រចាំមុនហើយពេលដែលយើងមានផ្ទៃពោះប្រហែលខែយើងលេបរហូតដល់យើងសម្រាលកូនហ្នឹងអាហ្នឹងសំខាន់ណាបាទប៉ុន្តែសំខាន់បំផុត3ខែមុនដំបូងយើងកំភ្លេចលេបអាហ្នឹងអត់សោះព្រោះអាហ្នឹងវាមុខងារវាបើតាមពាក្យវាខ្ញុំដាក់ខ្មែរដាក់ត្រូវបង្កើតវាមើលវាបង្កើតគេហៅបង្កើតអាជាតិ folic acid ហ្នឹងវាក្នុងជាតិ chemical reaction វា chemical ដែលប្រតិកម្មមានហ្នឹងគឺវាត្រូវការជាតិហ្នឹងដើម្បីបង្កើតអាគេហៅជាតិរបស់មនុស្សយើងថា DNA និង RNA នោះហើយនឹងជាតិ amino acid ហ្នឹងអាជាតិហ្នឹងវាត្រូវបង្កើតហ្នឹងតែខ្វះហ្នឹងវាអត់ទៅកើតណាហើយក្នុងហ្នឹងរបស់ណាដែលយើងញ៉ាំទៅមានអាហ្នឹងគឺថាស្លឹកឈើឲ្យតែខៀវបងឲ្យតែស្លឹកឈើខៀវបន្លែខៀវមិនស្លឹកឈើយើងទៅ
នៅដើមឈើតិចខ្ញុំបន្លែដែលស្លឹកឈើខៀវៗនឹងគឺជួយហើយនឹងក្របធុញជាតិជប់យ៉ាងដូចខ្ញុំនិយាយពីក្រែនណាត់ហ្នឹងអាណាត់អស់ហ្នឹងគឺបានឬក៏មួយបន្លែស្លឹកឈើខៀវៗផ្លែឈើហើយនឹងគេហៅតបែតបែតបែយើងធ្វើអីដាក់តបែណាអានេះហ្នឹងយើងធ្វើនំប៉័ងយើងធ្វើអីដាក់តបែឲ្យវាឡើងណាអាហ្នឹងមានជាតិវីតាមីនមានជាតិផូលិកអាស៊ីតហ្នឹងដែរហើយលេងវិមអាលេងវិមដូចយើងដូចខ្ញុំនិយាយពីរឿងអាស្តាយគួរតែមានក្របក្របវានៅក្នុងនេះអាហ្នឹងក៏មានជាតិនឹងសម្បូរដែរបងបាទចុះ PP ហ្នឹងមានន័យមិន PP អ្ហ៎ Yeah PP ហ្នឹងមើល PP ហ្នឹងវីតាមីនវីតាមីនមួយទៀតខ្ញុំក៏ផ្លេចបាត់ហើយវីតាមីន PP ហ្នឹងជាមួយម្រុំវីតាមីន PP ហ្នឹងខ្ញុំចិត្តឃើញថាបែបមានរូបសិតនៅជាប់វាហ្នឹងបាទវីតាមីន P ហ្នឹងគឺជាវីតាមីនថ្មីក្រោយគេរកឃើញហ្មង PP នឹងក្នុងមាននៅក្នុងផ្សិតនៅអីហ្នឹងណាតែមួយខ្ញុំឆែកមើលតិចទៀតខ្ញុំឆែកមើល Google ជូនមកអរគុណបងអរគុណតើវីតាមីនអាចជួយដល់ប្រព័ន្ធការពារខ្លួនយើងយ៉ាងដូចមិនដាច់ដែរបាទបាទអរគុណសំណួរហ្នឹងល្អមែនទែនបងនេះខាងអគ្គិសនីសារីក៏សួរខ្ញុំដែរណាព្រោះក្នុងរយៈ COVID នេះអ្នកខ្លះរឿងអីបានជាអ្នកខ្លះមានរោគ COVID ក្នុងខ្លួនអត់មានរោគសញ្ញាអត់មានគ្រុនអត់មានទេបងបាទអានឹងដែលអ្នកអាចឆ្លងទៅគេងាយដោយសារអីដោយសារប្រព័ន្ធការពារខ្លួនរបស់អ្នកហ្នឹងខ្លាំងបងយល់ទេអ្នកនឹងខ្លាំងខ្លាំងដោយសារអីដោយសារប្រព័ន្ធការពារឬអីប្រព័ន្ធការពារនឹងខ្លាំងមិនក៏អ្នកខ្លះមិនខ្លាំងអាសាឈឺមិនចាស់ចាស់មិនក៏ដាក់ទៅពុកទុកមួយមកចាស់ចាស់បាទអាមេរោគ COVID ដោយសារតែប្រព័ន្ធការពារប្រព័ន្ធការពារយើងហ្នឹងគឺថាខ្លាំងដោយសារអ្វីដោយសារតែវីតាមីនដែលយើងនិយាយយប់ហ្នឹងយប់ហ្នឹងយើងនិយាយអារឿងប្រមាណទាំងអស់ហ្នឹងគឺថាតកតងនឹងប្រព័ន្ធការពារយើងទាំងអស់អត់មានចន្លោះមួយណាលើខ្ញុំសូមរាយការណ៍បន្តិចតពីរឿងប្រព័ន្ធការពារវីតាមីនដែលយើងនិយាយហើយចំនួនខ្លួនយើងហើយអស់ហើយឥឡូវចំនួនទៅប្រព័ន្ធការពារយើងវិញទី1វីតាមីន C វីតាមីន C យើងនិយាយហើយអស់គុណសម្បត្តិរបស់វីតាមីន C វីតាមីន C ហ្នឹងក៏ថាបើផ្នែកប្រព័ន្ធការពារគឺមុខងារវាគឺថាវាជួយលើកកម្លាំងមកកម្លាំងដល់ប្រព័ន្ធការពារយើងមកជួយលើកកម្លាំងហើយទីពិសេសមួយទៀតគឺថាវាជួយគេថាអង់គ្លេសវាថា stimulate the immune system មកជួយឲ្យលើកកម្លាំងឲ្យមានកម្លាំងខ្លាំងក្លាមកទី2ទៀតវាជួយ support មានន័យថាវាជួយឲ្យគេហៅតាមខ្ញុំរកដាក់ពាក្យខ្មែរបាទដាក់ដល់នេះកាក់ដូចជាជួយគ្រប់គ្រងឬក៏ផ្គត់ផ្គង់ឬក៏ទ្រទ្រង់ហ្មងទ្រទ្រង់ប្រព័ន្ធការពារយើងទៀតអញ្ចឹងវីតាមីន C គេមានមុខងារ2វីតាមីន C វីតាមីន C នឹងគឺទី1វាជួយទ្រទ្រង់លើកកម្លាំងឲ្យលើកលើកស្ទួយកម្លាំងប្រព័ន្ធការពារយើងទី2ជួយទ្រទ្រង់ផ្គត់ផ្គង់ប្រព័ន្ធការពារយើងអានឹងសំខាន់ណាទី3វាជួយបង្កើតកោសិកាសអាឈាមសយើងគេហៅអង់ទីកយើងអានឹងសំខាន់ណាកាលណាយើងមានអង់ទីកយើងខ្លាំងគ្រប់គ្រាន់កងទ័ពយើងខ្លាំងគឺវាអាចប្រឆាំងនឹងមេរោគផ្សេងៗដូចកូវីដអញ្ចឹងបានថាអ្នកខ្លះមិនដែលគ្រុនទេបាយខ្ញុំឆ្នាំណាក៏មិនដែលគ្រុនទេមិនដែលផ្ដាសាយមិនដែលអីរឿងអីមិនផ្ដាសាយឬម្នាក់នេះបន្តិចផ្ដាសាយបន្តិចគ្រុនទៅជួបដុកទ័របន្តិចលេបតាមសាខាអត់ដែលសោះដោយសារតែប្រព័ន្ធការពារខ្លួនយើងខ្លាំងដោយសារអីដោយសារចំណីអាហារយើងញោមដែរទី1ទីខាងដូចខ្ញុំនិយាយលេងពីមុនសាឡានយើងដែរឡានយើងមកពីណាពុំឡានអីឡានគេឡាន Rolls Royce ឡាន Mercedes គេខ្លាំងបន្តិចប៉ុន្តែ complete ឡាន Mercedes ក៏នៅតែខូចដែរឡាន Rolls Royce ក៏នៅខូចដែរតែយើងត្រូវការទៅ service ទៅ service ត្រូវដាក់ train ល្អចាក់សាំងល្អដែរសិតតា Ultra 98អីចឹងណាបាទយើងបូមខ្លាំងបាញ់ train ល្អដែរមកវាល្អដែរ machine ហ្នឹងអាហ្នឹងគឺ machine ហ្នឹងទៅល្អដោយសារអីដោយសារវីតាមីនដែលយើងញ៉ាំហងហើយដែរហាត់ប្រាណស្អីស្អីដែរចាំខ្ញុំសរុបចំក្រោយទី1គឺថា
វីតាមីន C កណ្ដាលអ្នកអស់នឹងគឺញ៉ាំអត់ដឹងខ្លួនឯងខ្លះគឺញ៉ាំបន្លែផ្លែឈើច្រើនណាស់អ្នកអស់នឹងមិនដែលឈឺថ្ងៃណាក៏មិនដែលឈឺដែរគឺថារោគខូវីដគេខ្លួនឯងស្អាប់តែតែឆែកមើលអូយមានខូវីដតើប៉ះអ្នកនឹងធម្មតាសោះអត់មានប្រសាយអត់មានក្អកអីសោះដោយសារតែប្រព័ន្ធការពារខ្លាំងខ្លាំងដោយសារវីតាមីន C វីតាមីន C និងវីតាមីន C នឹងខ្លាំងដោយសារអីដោយសារតែយើងញ៉ាំបន្លែផ្លែឈើច្រើនស្រស់គឺបន្លែណាដែលប្រព័ន្ធវីតាមីន C ខ្ញុំរឿងនិយាយដដែលបណ្ដងទៀតចុះវីតាមីន C នឹងគឺដោយសារតែមានរបស់បន្លែណាដែលពណ៌ខៀវច្រើនគឺថាអោយតែបន្លែពណ៌ខៀវច្រើនគឺបន្លែហ្នឹង Broccoli Kale ហើយវីតាមីន C នឹងគឺជា Antioxidant ទៀតបាទអង្គការពីមហារីការពីអីទៀតម្ល៉េះ Broccoli Cauliflower Spinach Kale Capsicum អាម្ទេសផ្លោកយើងអាខៀវខៀវហ្នឹងឬក៏សាឡាត់យើងអាសាឡាត់យើងឬក៏ប៉េងប៉ោះឬក៏ផ្លែក្រូចឲ្យតែពពកផ្លែក្រូចក្រូចខ្វិចក្រូចខ្លងក្រូចក្រូចប្រសាទក្រូចអីហ្នឹងគឺសត្វតែមានជាតិហ្នឹងហើយពួកអមេបេរីអាប្លូបេរីសម្បូរជាតិហាយអេនទីអុកស៊ីដិនមកប្លូបេរីអារ៉ាស្បេរីអាស្ត្រូប៊េរីអាផ្លែប៉ោមកផ្លែឈីរីតែសក់ស្រូវឈេរីបាទបាយជួយនិយាយលេងអាហ្នឹងសត្វអស់និយាយលេងអស់ណាឃីវីឈេរីមែងហ្គោអាផ្លែស្វាយយើងបងណាអាផ្លែអាឡាក់នេះកាឃីវីផ្លែទទួតបាទផ្លែអនសតមានទាំងអស់អានេះគេហៅ super food និង antioxidant វីតាមីន C នឹងបានផ្លែឈើរបស់យើងនិយាយលេងហ្មងគឺឲ្យតែផ្លែឈើល្អផ្លែឈើល្អបន្លែល្អគឺញ៉ាំមកច្រើនណាគឺផ្ដល់សុខភាពយើងខ្លាំងហ្មងអានេះគឺជួយប្រព័ន្ធការពារយើងដែលខ្ញុំនិយាយមកមុខនិយាយវីតាមីន C ហើយមកដល់វីតាមីន D ទៀតវាជួយប្រព័ន្ធការពារខ្លាំងយើងនិយាយថ្ងៃនេះតែរឿងតែវីតាមីនហ្មងវីតាមីន B នឹងមុខងារវាខ្ញុំនិយាយហើយខូវីដរឿងអីលោកជនច័ន្ទបុតសួរខ្ញុំចាស់រឿងអីក៏អ្នកដែលគេសាកលបងវីតាមីន E យ៉ាង D យ៉ាងច្រើនហើយជនជាតិខ្លះដែលមានវីតាមីន D យ៉ាងច្រើនក្នុងខ្លួនរឿងអីក៏អត់មានរោគខូវីដអញ្ចឹងគឺរោគខូវីដហ្នឹងគឺដឹងអីមិនក៏វាអត់ធ្វើប៉ះពាល់ដល់ខ្លួនយើងព្រោះវីតាមីន D មួយទៀតប្រហែលជាជនជាតិអស់នេះញ៉ាំបន្លែផ្លែឈើស្រស់ច្រើនបាទណាហើយបន្លែដែលយើងនិយាយរ៉ាយរ៉ាប់មិញទី2ដោយសារពួកហ្នឹងប្រហែលជាមានវីតាមីន D ក្នុងខ្លួនច្រើនដល់គេសិក្សាសាកលបងប្រជាជនខ្លះឲ្យដាក់វីតាមីន D យ៉ាងខ្លាំងមកឲ្យច្រើនមែនតើមកក្នុងខ្លួនឃើញថាវាការពារ COVID នឹងមែនមកឃើញការពារប៉ុន្តែមិនទាន់ 100% គ្រាន់តែការសិក្សានៅឡើយណាមកគឺថារឿងអីអញ្ចឹងគឺថាពួកអាវីតាមីន D នេះអាវីតាមីន D នេះគឺវាមុខងារវាគឺវាជួយមកវាជួយលើកដែលថាលើកកម្លាំងមកលើកកម្លាំងប្រព័ន្ធការពារយើងមក stimulate មកលើកកម្លាំងការពារខ្លួនយើងមកជួយឲ្យយើងខ្លាំងហើយកម្លាំងវីតាមីន D មកពីណាយើងនិយាយហើយមិញណាវីតាមីន D មកពីណាខ្លះឥឡូវខ្ញុំនិយាយស្កាត់កាត់មកវិញគឺថាវីតាមីន D យើងហាលថ្ងៃមើលស្រុកអូស្ត្រាលីនេះគឺកំហាលថ្ងៃពីថ្ងៃត្រង់តែពីព្រលឹមឡើងខែក្តៅពីម៉ោង9ដល់ម៉ោង10អីយើងជប់ហ่ะបាទ8ដល់ម៉ោង10មើលខែល្ងាវិញគឺថាម៉ោង9ម៉ោង10មកត្រឡប់អីយើងជប់ហ่ะហើយល្ងាចតែម៉ោង3ម៉ោង4សម្រាប់អាំងទៀតណាអាំងទាំងទូទៅវាជួយស្រោវីតាមីន D ប៉ុន្តែយកល្អទិញលេបមកចំពោះខ្ញុំលេបរងថ្ងៃទោះខ្ញុំវីតាមីន D គ្រប់ក៏ខ្ញុំលេបរងថ្ងៃមួយមកក្របទៀងតាត់មក1000យូនីតគឺថាវាជួយការពារខ្លួនយើងហ្នឹងហើយហើយបើយើងស្រុកយើងខ្វះខាតនៅស្រុកខ្មែរយើងខ្វះខាតយើងញ៉ាំត្រីដែលសម្បូរខ្លាំងច្រើនត្រីប្រាត្រីដែងត្រីស្អីត្រីរស់ត្រីសម្បូរតែខ្លាំងទៅគឺវាមានជាតិវីតាមីន D ក្នុងនឹងដែរត្រីអាហ្នឹងដូចអញ្ចឹងទេបើយើងមានលុយលក្ខភាពទៅទិញអាត្រីខកំប៉ុងណាអាត្រីសាឌីនណាបងកំប៉ុងកបានឬក៏លុយសែលម៉ុនតើគេណាមានដាក់ទិញត្រីសែលម៉ុនបានវាមានខ្លាំងច្រើនណាគឺក៏ទិញត្រីឈូណាឬក៏ត្រីអាថ្លើមអាថ្លើមខ្លាំងត្រីណាអាខាវលីវើហ្វីស
liver oil fish liver oil ឬក៏ញ៉ាំខ្លាញ់គោតាមអីវាមានជាតិវីតាមីន D ដែរប៉ុន្តែញ៉ាំច្រើនក៏ល្អហើយយើងញ៉ាំពងមាន់ទៅមិនចាំមាន់ទេញ៉ាំមាន់ទៅបាទញ៉ាំពងមាន់ញ៉ាំអីច្រើនទៀតទៅថ្ងៃមួយទៅទៅវាមានវីតាមីន D ព្រោះសំខាន់អានឹងតែអត់យើងវីតាមីន D ខ្សោយប្រព័ន្ធការពារយើងខ្សោយដែរយើងងាយឈឺអានេះយើងនិយាយមករឿងឆ្អឹងរឿងអីហើយមិនបាច់និយាយអានេះនិយាយតែប្រព័ន្ធការពារខ្លួនយើងទេបាទបាទហើយមួយទៀតចូលវីតាមីន E ដែលយើងនិយាយអញ្ញមិញដែរនេះនិយាយក្នុងប្រព័ន្ធការពារវីតាមីន E នេះគឺថាវាខាងគេ powerful គឺខ្លាំងមែនទែនអង់ទីអុកស៊ីដិនវាគឺថាវាជួយកម្ចាត់មេរោគមកគឺសម្រាប់ប្រឆាំងនឹងមេរោគមកហើយអារបស់វីតាមីន E នឹងដែលយើងចង់បានដើម្បីជួយប្រព័ន្ធការពារយើងគឺវីតាមីន E ត្រូវតែមានក្នុងខ្លួនយើងតែចាំញ៉ាំគ្រប់គ្រាន់បើយើងអត់មានទេយើងញ៉ាំផ្លែស្វាយស្រុកយើងសម្បូរផ្លែស្វាយមានវីតាមីន E មកផ្លែស្វាយផ្លែ kiwi ហើយនឹងអាចគេហៅជ្រក់អូលីវមកអាផ្លែជ្រក់អូលីវបាទអូលីវ black olive green olive ណាអានេះវាមានជាតិវីតាមីន E ផងដែរឬក៏ញ៉ាំអាក្របធញ្ញជាតិដូច nut ដូច almond nut ឬក៏ peanut ឬក៏ស្អីអានឹងមានតែបង cashew nut អីមានអាជាតិវីតាមីន E ហ្នឹងដែរឬមួយក៏ញ៉ាំបន្លែផ្លែឈើច្រើនបន្លែខៀវនេះគឺតែមានហើយហើយបើយើងនៅសុករតនគិរីហ៊ុនថានីមានអា avocado ខ្មៃហៅអីហ្នឹង avocado បងផ្លែប័រញ៉ាំផ្លែប័រនេះច្រើនមាន avocado មានវីតាមីន E ហ្នឹងច្រើនណាផ្លែប័របាទញ៉ាំអាហ្នឹងអានេះគឺជួយប្រព័ន្ធការពារយើងខ្លាំងបាទហើយមួយទៀតគឺប្រព័ន្ធការពារចាំថាអ្នកឈឺខ្លាំងអ្នកសុខភាពខ្លាំងមិនសូវល្អដោយសារតែអត់សូវញ៉ាំបន្លែផ្លែឈើនឹងគ្រប់គ្រាន់នេះបងហើយមួយទៀតអត់ basic អាវីតាមីន basic ដែលនិយាយថាជួយសរសៃប្រសាទជួយអីណាតែមុខងាររបស់វាខាងផ្នែកប្រព័ន្ធការពារវិញគឺវាជួយហ្មងជួយធ្វើឲ្យប្រព័ន្ធការពារយើងណាគឺថាមានធ្វើដំណើរស្រួលហ្មងសភាពការស្រួលបួលហ្មងពោះវាកាមអាគេហៅថាជាតិគីមីរាក់ស្យំគីមីវាគឺថាធ្វើដំណើរឲ្យស្រួលបួលហើយ basic នៅកន្លែងណាយើង basic គឺនៅក្នុងត្រីក៏មានដែរត្រី salmon គឺវាមាននៅស្រុកនេះមានត្រោះគោមានផ្លែត្រី trout មានឈីមានស្អីមានត្រោះគោមានអីមាន basic នៅក្នុងហ្នឹងវីតាមីន basic B12 B12 ណាហើយមានបើថាយើងអត់មានអីញ៉ាំទេផ្លែចេកក៏មានដែរមកចេកផ្លែចេកផ្លែប័រហ្នឹងក៏មានអាវីតាមីន basic នៅក្នុងហ្នឹងដែរបាទឬការ៉ុតក៏មានដែរការ៉ុតមានវិតាមីន A C និង B6 ដែរហើយនឹង B12 ហ្នឹងក៏អញ្ចឹងដែរក៏មានក្នុងដែរហើយជំនួយប្រព័ន្ធការពារយើងដែរ B12 ហ្នឹង B12 B12 ហ្នឹងខ្មៃហាក់ B12 ក៏អញ្ចឹងដែរហើយវីតាមីន A ហ្នឹងក៏ដូចខ្ញុំនិយាយពីមុនដែរវីតាមីន A ហ្នឹងគឺជួយដែរជួយគេថាជួយគេត្រង់គត់គង់អាប្រព័ន្ធការពារយើងហ្នឹងណាបាទដើម្បីឲ្យបង្កើតអាគេហៅអង់ទីកយើងឲ្យខ្លាំងណាបាទហើយបើកាលណាមានមេរោគណាពិសេសមកពួកវាកាវីតាមីន A ហ្នឹងវីតាមីន A A ហ្នឹងក្នុងមុខវាជួយមកជួយប្រព័ន្ធការពារយើងឲ្យត្រូវប្រឆាំងចំពោះមេរោគណាមួយពិសេសមកអាហ្នឹងវីតាមីន A ដែលគេផ្លែឈើដែលមានវីតាមីន A ដែលយើងនិយាយឲ្យមិនអីគឺថាមានផ្លែណាដែលពណ៌លឿងនិងក្រហមដូចផ្លែស្វាយផ្លែកលហុងផ្លែអាប់ទ្រីកតលឿងនៅស្រុកនេះផ្លែនិកតារីនក៏លឿងផ្លែការ៉ុតផ្លែដលងជ្វាហ្មងដលងជ្វាណាដលងជ្វាប្រលឹងលឿងឬក៏យើងញ៉ាំផ្សិតឈើឃីវឃីវអាខែលីក៏បានដែរបាទហើយបញ្ចូលវីតាមីន B មួយទៀត B9 អាហ្វូលិកអាស៊ីតហ្នឹងគឺថានៅពងមាន់អានេះក៏ជួយប្រព័ន្ធការពារដែរដូចយើងនិយាយឲ្យមិញមិញនិយាយឲ្យម្ដងណាជាការពារកុំអាសាឈឺដោយសារតែមេរោគមករៀបត្បាតយើងគឺថាអានេះគឺថាមានផ្លែឈើនៅក្នុងផ្លែឈើផ្លែឈើផ្លែក្រូចផ្លែអីហ្នឹងគឺមានអាហ្នឹងហើយគឺបន្លែខៀវខៀវប្រូកូលីអីអីក៏មានដែរហ្នឹងបងមន់មានហើយបន្តមកជាតិរ៉ែយើងអត់ទាន់បាននិយាយអញ្ចឹងខ្ញុំនិយាយបន្តិចតោះជាតិរ៉ែដូចយើងនិយាយអាពាក្យសង្កសីនេះថា
ពេលដែលយើងគ្រុនផ្ដាសាយបើយើងញ៉ាំខែលងាបើយើងញ៉ាំអាជាតិសង្កសីអាស៊ីងជាមួយវីតាមីន C ជាមួយគ្នាទៀតចឹងយើងការពារអរោគគ្រុនមកផ្ដាសាយការពារយើងបានអាសង្កជាតិសង្កសីនឹងភាគច្រើននៅក្នុងល្ពៅយើងនៅក្នុងស្វាយចន្ទីក្រពស្វាយចន្ទីនៅក្នុងអាឈិតភីនៅស្រុកនេះឬក៏នៅភូមិពងមន់ឬនៅក្នុងក្របធុញជាតិផ្សេងផ្សេងឬក៏ផ្លែផ្សិតឬក៏ការ៉ុតឬក៏ក្នុងអយស្ទ័រខ្មែរយើងហៅអីអយស្ទ័រហ្មងយើងញ៉ាំអយស្ទ័រណាសម្បូរជាតិសង្កសីហ្នឹងអាស៊ីងណាឬក៏អាក្រុមហ្មងក្រុមក៏សម្បូរដែរបងក្រុមក្រុមបាទអាហ្នឹងជួយការពារកុំឲ្យមេរោគស្លៀកស្បាតយើងណាបាទអាហ្នឹងក៏ល្អដែរហើយជាតិដែកលីពេញតៃសួរហើយជាតិដែកហ្នឹងខ្វះជាតិដែកវាមានបញ្ហាគឺបញ្ហាគឺថាប្រព័ន្ធការពារយើងខ្សោយមកតែខ្វះជាតិដែកគឺអាសាឈឺអាសាអីហ្នឹងអានេះគឺខ្វះជាតិដែកអានេះប្រព័ន្ធការពារដែរហើយបានចង់បញ្ចប់មានជាតិម្យ៉ាងទៀតគេសេឡេនៀមហ្មងសេឡេនៀមនឹងសំខាន់មែនតើក្នុងវីតាមីនវាតែងតក្នុងវីតាមីនដែលអ្នកលេវីតាមីនបានទីវីតាមីនសេឡេនៀមប៉ុន្តែបើយើងអត់ញ៉ាំវីតាមីនទេអត់មានញ៉ាំវីតាមីនទេក្នុងម្ហូបអាហារយើងអាចញ៉ាំបានព្រោះអាសេឡេនៀមនឹងគឺជាអែនទីអុកស៊ីដិនខ្លាំងអែនទីអុកស៊ីដិនខ្លាំងហើយវាជួយឲ្យប្រព័ន្ធការពារយើងឲ្យមានសុខភាពល្អមកប្រព័ន្ធការពារយើងហ្នឹងហើយអាសេលីនទៀតការពារកុំឲ្យយើងរលាកកោសិកាយើងរលាកនឹងជាលិកាកោសិកានឹងជាលិកាយើងកុំឲ្យរលាកម្ល៉េះកាលណាយើងញ៉ាំម្ហូបអាហារដែលមានជាតិអាសេលីនហ្នឹងគឺល្អមកល្អគឺថាកុំឲ្យដាច់គឺថាតើយើងខ្វះជាតិហ្នឹងគឺថាប្រព័ន្ធការពារយើងគឺយឺតមកធ្វើសកម្មភាពដូចយើងកងតបវាខ្សោយយឺតមកឃើញប្រទៅមកដូចយឺតខ្សោយខ្សោយស្អីទៅវាយគេអត់ឈ្នះហើយហើយទី2ខ្សោយមកហើយទី3គឺថាងាយកាលណាអ្នកណាខ្វះជាតិសេឡេនៀមធ្វើឲ្យបរិវរណ៍នារីគឺថាពិបាកនឹងមានផ្ទៃពោះបរិវរណ៍ស្ត្រីបរិវរណ៍ជួននេះធ្វើឲ្យទឹកតាមមិនគ្រប់គ្រាន់ដើម្បីឲ្យបានកកើតកូនចៅហើយស្អីវិតម្ហូបហាអីដែលមាននៅក្នុងសេឡេនៀមនឹងជាតិសេឡេនៀមនឹងគឺថានៅអាណត្តិគេហៅប្រេស៊ីលណាត់សបោនៅស្រុកនេះវាមានប្រេស៊ីលណាត់អាណត្តិប៉ុនមេដៃបងមេដៃមូលមូលអស់ទុំទៅវែងទៅវែងបាទអានឹងដូចផ្លែចេកមួយចេះខ្លីៗហ្នឹងអាហ្នឹងផ្លែហ្នឹងហើយក៏យើងញ៉ាំដាអួឬក៏យើងញ៉ាំសាច់គោសាច់ជ្រូកក៏មានសេឡេនៀមហ្នឹងដែរឬក៏យើងញ៉ាំគ្រឿងសម្បត្តិដែលមានគេហៅអាសែលមានអាស្រោវិដូចយើងនិយាយមិញក្រុមអយស្ទ័រលៀស្អីណាយ៉ាប៊ីអីហ្នឹងណាអស់ហ្នឹងមានជាតិហ្នឹងឬក៏មួយទៀតយើងញ៉ាំអាពងមាន់ក៏មានឬក៏សុកនេះគេថាគេញ៉ាំផ្សិតក៏មានផ្លែចេកយើងក៏មានឬក៏យើងញ៉ាំសាច់មាន់យើងក៏មានជាតិអាសេឡេនៀមហ្នឹងដែរបាទអាហ្នឹងក៏ល្អប៉ុន្តែដើម្បីប្រព័ន្ធការពារយើងខ្លាំងណាដើម្បីអីគឺថាខ្ញុំសុំជួយយោបល់តែ7ចំណុចនេះដើម្បីឲ្យប្រព័ន្ធយើងការពារយើងខ្លាំងគឺទី1យើងកុំជក់បារីហ្មងអ្នកជក់បារីគឺខ្សោយប្រព័ន្ធការពារខ្សោយហ្មងគឺថាអាសាឈឺអាសាមានរោគអីមកមកបៀតបៀនណាជាពិសេសមហារីកងាយបំផុតនៅអ្នកជក់បារីហើយទី2ញ៉ាំបន្លែផ្លែឈើឲ្យច្រើនដូចយើងនិយាយថ្ងៃនេះតែបន្លែផ្លែឈើណាមកអត់ឈប់អត់ឈរអាចសាច់អីៗយើងញ៉ាំដែរតែជួយទីថ្លើមដូចអីកលៀនអីយើងញ៉ាំតែជួយដែរដើម្បីប្រើវិតាមីនខ្លួនដែរយើងហាត់ប្រាណឲ្យបានទៀងទាត់គឺថាឲ្យបានយ៉ាងតិចកន្លះម៉ោងព្រឹកកន្លះម៉ោងល្ងាចហើយជាពិសេសកុំឲ្យលើសទម្ងន់ពេលវ៉ាស់ក្បាលពោះយើងគឺថាមិនកុំឲ្យលើសបរោះកុំឲ្យលើស90សង់ទីម៉ែត្រនារីកុំឲ្យលើស80សង់ទីម៉ែត្របាទអានេះសំខាន់ណាស់ថាមិនកុំទៅងោទម្ងន់យើងរៀនដែរថ្ងៃបានតែទឹកមុនយើងរៀនអំពីទម្ងន់ណាមកតែទម្ងន់យើងអាយុប៉ុណ្ណេះកពស់ប៉ុណ្ណេះតើយើងទម្ងន់យើងគួរប៉ុណ្ណាយើងរបៀបរៀនហើយទីមួយសំខាន់គឺមិនទម្ងន់យើងឲ្យទម្ងន់សុខភាពល្អជានិច្ចឧបមាកពស់1ម៉ែត្រកន្លះគឺមិនត្រឹមតែ50គីឡូ51 52អញ្ចឹងណា
ហើយជាពិសេសកុំញ៉ាំបារីទៅកុំញ៉ាំស្រាច្រើនពេកស្រាអត់ល្អសុខភាពយើងខ្សោយប្រព័ន្ធការពារយើងមួយទៀតកាលណាយើងគេងគ្រប់គ្រាន់កុំចេញច្រើនពេកកុំចេញតិចពេកគេងឲ្យល្មមទៅចំនួនយើងមួយម៉ោងបានយប់7 8ម៉ោងឯបានណា7ម៉ោង6ម៉ោងស៊ីសងយើងប៉ុណ្ណាយើងគេងស្កប់ស្កល់ណាអានឹងធ្វើឲ្យប្រព័ន្ធការពារយើងខ្លាំងដែរហើយសំខាន់បំផុតយើងត្រូវអនាម័យដែរបើយើងមិនអនាម័យកាចំអាមេរោគខ្លាំងយើងអត់អនាម័យក៏បញ្ហាដែរបើយើងធ្វើអីមិនស្អាតអានឹងក៏បញ្ហាដែរបាទអរ